គ្រប់សាសនាទាំងអស់នៅលើលោកនេះសាសនាធំធំមានសាសនាព្រាហ្មណ៍សាសនាគ្រីស្ទានមូស្លីមនិងពុទ្ធសាសនាជាសាសនាដែលធំនៅលើលោកមានបរិស័ទគោរពរាប់លានមកលើផែនដីសាសនាទាំង4នេះតែបណ្ដាសាសនាដទៃក្រៅអំពីពុទ្ធសាសនាគេមិនឲ្យតម្លៃមនុស្សទេគេឲ្យតម្លៃតែព្រះព្រោះព្រះក្នុងសាសនាទាំងអស់មិនមែនមនុស្សទេសត្វតែទេវតាទាំងអស់យ៉ាងសាសនាព្រាហ្មណ៍រតនត្រ័យក្នុងសាសនាព្រាហ្មណ៍គឺព្រះឥសូរព្រះនរាយព្រះព្រហ្មណាទេវតាទាំងអស់យើងជាបរិស័ទស្គាល់តែឈ្មោះមិនដែលឃើញរូបទេស្គាល់តែឈ្មោះអេសូព្រះនរាយព្រះព្រំសួរថាដែលឃើញថាអត់មិនដែលឃើញទេឮតែឈ្មោះពីឈ្មោះនោះឮតតគ្នាទៀតបើពីបុរាណមកគឺមានពូព្រាមដែលជាសាវករបស់ព្រះណាស់នាំពើដ៏មានអំពីព្រះមកប្រាប់ដល់មនុស្សយ៉ាងថាព្រះមានរូបរាងចេះពើសបុរចេះព្រះរតនត្រ័យទាំង3នឹងព្រះអេសូព្រះនរាយព្រះព្រំក្នុងសាសនាព្រាហ្មណ៍អត់ខុសពីញោមញាតទេបើយើងសិក្សាអំពីប្រវត្តិនឹងព្រះនឹងកាជាងយើងទៀតព្រះអេសូព្រះនរាយព្រះព្រំមានប្រពន្ធគ្រប់តែគ្នាហើយមានកូនគ្រប់តែគ្នាប្រវត្តិព្រះអេសូមានប្រពន្ធឈ្មោះនាងអូម៉ាភូកវតីឬឈ្មោះនាងទូរកាបណ្ឌពូក្នុងសាសនាព្រាហ្មណ៍គេមិនថានាងអូម៉ាភូកវតីគេគោរពគេថាព្រះម្ចាស់ថ្លៃគេគោរពនាងអូម៉ាតាព្រះម្ចាស់ថ្លៃគឺជាព្រះវរមាតាដែលបង្កើតលោកតើព្រះម្ចាស់ថ្លៃព្រះអេសូគឺថាព្រះដែលជាលោកមានអំណាចបំផ្លិចបំផ្លាញមេសត្រូវឲ្យទាំងអស់ដែលកាយសាហាវហ្នឹងបានក្នុងសាសនាព្រាហ្មណ៍គេហៅព្រះដែលជានឹងព្រះម្ចាស់ថ្លៃគេក្នុងពិធីការក្នុងពិធីការអពាហ៍ពិពាហ៍ហ្នឹងចៅមហាតមុននឹងសែនព្រេនគេរំលឹកឲ្យអត់មាននមោទស្សៈទេអត់មានរំលឹកពុទ្ធសាសនាទេឯសោតថ្ងៃនេះថ្ងៃជាពលាបានថ្ងៃនេះថ្ងៃជាពលាកើបថ្ងៃនេះថ្ងៃជាពលាល្អសំទៀនដែលជាព្រះម្ចាស់ថ្លៃយាគេគោរពដើមបើខាងដើមគេគោរពថាសំទៀនដែលជាព្រះម្ចាស់ថ្លៃថ្ងៃនេះថ្ងៃជាពលាបានថ្ងៃនេះថ្ងៃជាពលាកើបថ្ងៃនេះថ្ងៃជាពលាល្អគេគោរពសិនបានគេធ្វើដោយយើងអ្នកកាន់ពុទ្ធសាសនាមុនធ្វើអីយើងសូត្រនមោទស្សៈសិនភិក្ខវៈតោគោរពចំពោះការត្រាស់ដឹងរបស់ព្រះពុទ្ធនឹងចឹងព្រះវិស្ណុព្រះនរាយមានប្រពន្ធឈ្មោះនាងលក្ស្មីណាព្រះព្រហ្មមានប្រពន្ធឈ្មោះសរស្វតីវិសតមានកូនគ្រប់តែគ្នាទាំងអស់យាយយើងសិក្សាពីប្រវត្តិរបស់រតនត្រ័យក្នុងសាសនាព្រះសាព្រាហ្មណ៍សិនញោមមកមានប្រពន្ធមានកូនដូចតែយើងមនុស្សដែរអត់ខុសទេរួយបើព្រះទាំង3នឹងសពតិស្រឡាញ់នឹងមនុស្សណាមួយ
ប្រទានពោជ័យឲ្យពោសັດសាទុកាឲ្យមានដៃជាមានអំណាចមានរិទ្ធមានណាសំឡាប់កំបានដែរឲ្យពោហ្នឹងចុះបើស្អប់អ្នកណាវិញដាក់បណ្ដាសាបតិចបណ្ដាសាឲ្យអញកើតខ្លួនកើតស្រែងកងិញកងងកើតជាដុំថ្មកើតជាសត្វបតិចបណ្ដាសាហ្នឹងឯបើសណ្ណាជាងកាលមានកំហុសខ្លាំងស្អប់ខ្លាំងមិនទុកទេទៅសម្លាប់ស្នាប់ស្នាប់ខ្លួនឯងព្រះអេសូមានត្រីសូលំពេញផ្លែ3នឹងរឹតទៅស្នាប់ហើយព្រះវិស្ណុដៃ8នឹងមានដំបងមានធ្នូសមានស្រីអេសាបេតយ៉ាងរឹតស្នាប់ព្រះព្រំយើងកើតមកសិក្សាប្រវត្តិរបស់ព្រះរតនត្រ័យក្នុងសាសនាព្រាហ្មណ៍កាចជើងមនុស្សទៅទៀតមានមានសម្រាប់គេពីលំអៀងទីស្រឡាញ់អាណាឲ្យពោឲ្យជ័យស្អប់អាណាក៏សម្រាប់អាចដាក់បណ្ដាសានេះចឹងគេលេះពេញតែខ្លួនបើយើងសិក្សាទៅតាមពុទ្ធសាសនារួមមានរាគៈទោសៈមោហៈមហិច្ឆតាពេញតែខ្លួននឹងឯងនឹងពុទ្ធមកព្រះនៅក្នុងសាសនាព្រះដែលយើងសិក្សាឃើញអើយព្រះអីសាហៅម្លេះព្រោះសម្រាប់ពុទ្ធសាសនាពុទ្ធលោកសំដែងតែកិរិយាមិនបៀតបៀនអ្នកដតីកិរិយាមិនតេះឌៀលអ្នកដតីកិរិយាមិនបៀតបៀនអ្នកដតីណាពុទ្ធលោកហាមិនឲ្យធ្វើទេកិរិយាសង្រួមនៅក្នុងសិលយ៉ាងដឹងប្រមាណក្នុងការបរិភោគអាហារទីដេកនិងទីអង្គុយដ៏ស្ងាត់ការបំពេញចិត្តរបស់ខ្លួនឲ្យទៅជាអធិចិត្តចិត្តឲ្យវាខ្ពស់ចិត្តវាប្រកបដោយឈានចម្រើនសមាធិនិងជាពុទ្ធិកាពុទ្ធសាសនាដែលប្រពុទ្ធលោកទូមានមនុស្សជាពិសេសហាមមិនឲ្យមនុស្សតេះឌៀនបៀតបៀននេះទេវាមានប្លែកពីសាសនាដទៃអីប្រពន្ធលោកមានប្រពន្ធមានទ្រព្យមានលោកលះចោលអស់លែងទៅតែខ្លួនវាផ្ទុយអំពីសាសនាព្រាហ្មណ៍វាផ្ទុយនឹងពុទ្ធសាសនាហ្នឹងអីដោយសាសនាដតីគេអត់ឲ្យតម្លៃទេមនុស្សសំបីតែឪពុកម្ដាយគេមិនឲ្យតម្លៃដែរពីប្រក្នុងសាសនាហ្នឹងគេអាងថាសំបីតដីទឹកភ្លើងខ្យល់មនុស្សសានអីព្រះបង្កើតទាំងអស់យើងចាំតែដឹងគុណអីម៉ែឪនោះម៉ែឪរបស់យើងព្រះនោះបង្កើតដែរអើយទៅអរគុណទៅនឹងព្រះសាសនាគេប៉ុន្តែអ្វីដែលគេពោលនឹងគឺអត់ប្រកបអត់ច្បាស់លើសំបីតព្រះមិនដែលឃើញផងអ្នកកាន់សាសនាព្រះដែលណាមួយទៅឃើញព្រះអេសូព្រះនរាយព្រមមកសម្ដែងខ្លួនឯងឃើញអត់មានទេណាដឹងតែទ្រឹស្ដីទេមានពូព្រាមជាមនុស្សដូចយើងនៅកណ្ដាលព្រាមនាំពាក្យពីព្រះមកប្រាប់មនុស្សនាំពាក្យពីមនុស្សទៅប្រាប់ព្រះគេស៊ីឡាបកណ្ដាលយ៉ាងទៀតគេសិក្សារៀនសូត្រស្រាវជ្រាវរូបវត្តរបស់អេសូននរាយនិងព្រមនឹងមើលទៅឃើញថាអត់ពេញពូព្រាមជាអ្នកបង្កើតអេសូននរាយព្រំនឹងអេសាពូព្រាមក៏គិតថាគាត់ជាមនុស្សបើគាត់បង្កើតតែសាសនាគាត់មនុស្សគេមិនសូវគោរពទេបើអញ្ចឹងត្រូវបង្កើតឲ្យមានណានាមួយនៅពីលើគាត់ទៀតគឺអេសូននរាយព្រំនឹងឯងអេសូននរាយពងពូព្រាមតែអ្នកបង្កើត
បានដោយដូនតាលោកថាខែរះឆ្លងផ្លូវកូនកើតមុនឪពោតាដើរលេងព្រាមជាកូនកើតមុនឪបានទៅពោតាដើរលេងនេះជាសេចក្តីពិតដែលគេសិក្សារោគហេតុផលនោះព្រះព្រះទាំង3នេះសតអមតៈទីមិនចេះស្លាប់ទៅនៅលើលោកជានិច្ចដរហូតដល់ណាដល់ណីវិញចឹងទីសអមតៈរួចញោមយាដឹងមិនដែរបរិស័ទយកគ្រឿងទាំងវាយបូជាសួយសាអាកពិធីបូជាយ៉ាងឲ្យទៅបូជាដល់ព្រះអតិទេពពួកព្រាមនឹងទទួលយកទាំងវាយនៅទាំងអស់ចូលអីសូនរីដឹងនៅណាពួកព្រាមមានរែកយកទៅថ្វាយព្រះណាបានរហូតដល់ទៅពួកព្រាមនឹងមានទ្រព្យសម្បត្តិគេហៅថាព្រាមមណៈមហាសាលមានទ្រព្យ80កោដ្ឋព្រាមមិនមានរោស៊ីអីទេមានយុសរាកັບចង្ការតែទទួលយកទៅទាំងវាយរបស់បរិស័ទដែលបូជាព្រះនឹងឯងហ្នឹងអាត្មាសុំជម្រាបពីប្រវត្តិគេដឹកនាំមនុស្សឲ្យទៅអគុណនឹងព្រះអត់ឲ្យអគុណនឹងម៉ែឪអីទេរីឯព្រះសម្មាសម្ពុទ្ធជាបរមគ្រូយើងវិញលោកមិនឲ្យតម្លៃទេពួកហ្នឹងលោកឲ្យតម្លៃមនុស្សដូចជាលោកឪពុកអ្នកម្ដាយរបស់កូនប្រុសស្រីស្រីទាំងអស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកឲ្យឈ្មោះដល់ទៅ4ប្រសិទ្ធិនាមលោកឪពុកម្នាក់ដៃដល់4តែយើងអ្នកកាន់ពុទ្ធសាសនាអត់ទាំងបានដឹងអីតែទួចសោះបើថ្ងៃណាប្រាប់អំពីពុទ្ធសាសនាឲ្យដឹងទាំងអស់គ្នាហ្នឹងហើយតាមនេះហើយបើញោមញាទាំងអស់កាន់ពុទ្ធសាសនាបានអត់ដឹងថាប្រពន្ធលោកប្រាប់ថាអីទេទៅដឹងតែពិធីខាងសាសនាព្រាហ្មណ៍យើឯងពួកស្រុកខ្មែរយើងកើតមកកាន់សាសនាព្រាហ្មណ៍ដល់ក្រោយទៅពូបញ្ញវន្តដូនតាលោកសិក្សារហេតុផលក្នុងសាសនាព្រាហ្មណ៍សាសនាពុទ្ធឃើញសាសនាព្រាហ្មណ៍មានតែហេតុអត់ផលសាសនាពុទ្ធមានហេតុមានផលបានលោកលៀបបងសាសនាព្រាហ្មណ៍ទៅលោកកាន់សាសនាពុទ្ធដល់មកកាន់សាសនាពុទ្ធកូនចៅអត់បានរៀនតែយកតែអពុពីនេះទំនៀមទម្លាប់ពីមុនហ្នឹងមកធ្វើដល់ដល់សប្តាហ៍បុរាណនោះថាធៀបដូចជាសត្វដើកឥឡូវនិយាយរឿងដើកឲ្យស្ដាប់មួយជាឧទាហរណ៍សត្វដើកនេះវាផ្លែចេញពីពពួកវងសត្វដតីនានាសត្វដតីនានាកាលណាវាពងវាធ្វើសម្បុកវាដាក់សុតដាក់ពងឲ្យមេវាក្រាបរក្សាពងនៅនឹងឯងអត់ទៅណាទេរហូតដល់កូនញៀសហើយក៏ចិញ្ចឹមកូនទៀតទៅរកចំណីមកបញ្ចុកមកចិញ្ចឹមកូនរីអិនដើកអត់ទេផ្លែកពីសត្វដតីដល់រដូវពេលថាត្រូវពងក៏ឡើងពីទឹកមកទៅរោមមើលទូលដីខ្សាច់ណាក៏កកាយរូបរាយរូបនេះក៏ពងដាក់ពីសត្វដតីពងមួយថ្ងៃតែមួយតែដើកពងម្ដងទាំងអស់មានប្រមាណតំបងពងតែមួយពេលហ្នឹងឯងដែរផ្លែកហើយសួរញោមញាតនៅតាមស្រុករនាមតែងតែរោពងដើកអីក៏ដឹងហើយមកពងទាំងអស់ម្ដងស្រេចដល់ស្រេចយាយអស់ហើយក៏កាយលុបបាត់អាពងនឹងអស់អីចឹងក៏ទៅបាត់ទៅគ្មានលវីលវល់អីរសាពងកូនដូចបណ្ដាសត្វដតីទេអត់ទេពងនឹងដល់ពេលកាលវេលាដែលវាត្រូវដល់គ្រប់ពេលវេលាដែលត្រូវញើដល់វាញើឡើងក៏កាយចេញមកមានម៉ែណាគ្រប់គ្រងអត់ក៏កាយដីចេញមក
បូរាណទៅថាកូនដាលទៅចេញមកអើមកលើខាងលើផែនដីឃើញសัตว์អីវាសង្កល់ថានឹងអីម៉ែវាណាជួនកាលអើមកឃើញកូមេថាម៉ែវាជួនកាលអើមកឃើញកបីថាម៉ែវាជួនកាលអើមកឃើញមិនអីថាម៉ែវាតែមកអត់ស្គាល់ទេឃើញអីមិនគេសង្កល់ថានឹងជាម៉ែអានេះសន្តដើហើយដែលក្នុងសាសនាហ្នឹងនិយាយពីឧបជាឧបជា9ភិក្ខុសាមណេរនេះ9រីអត់បានពន្រៀនបង្ហាត់ពន្រៀនទូលមានឲ្យសិក្សាធម៌វិន័យទេ9រីលែងចោលណ៎នឹងចឹងក្នុងធម៌វិន័យថាសិស្សដែលឧបជា9ហើយត្រូវនៅជាមួយឧបជា5ឆ្នាំរៀនធម៌រៀនវិន័យដើម្បីឲ្យចេះ5ឆ្នាំបានចេញពីឧបជាទៅកាន់ទីដតីទៅធ្វើមេវត្តចៅអធិការឲ្យបានបើមិនបានរៀននៅ5ឆ្នាំជាមួយឧបជាទេទៅអត់បានទេវិញនៅ5ឆ្នាំមនុស្សដែលឆ្លាតមនុស្សដែលមិនឆ្លាត10ឆ្នាំក៏អត់ចេះអាហ្នឹងក៏ទៅមិនបានតែឧបជាខ្លះអត់តែមក9រួចទៅក៏ទៅបាត់ទៅលែងចោលថាឧបជាដើកឧបជាដើកដែរអាសង្ហើយឧបជាដើកសម្បូរច្រើនណាស់អរជាដើមកកុវរប៉ត្រប៉ាយអានេះដែលបួជាបព្វជិតពុទ្ធសាសនាអត់បានវិញបាននៅជាមួយឧបជាហើយអត់ទៅសាលារៀនទៀតអត់ទៅរៀនទៀតណាគេនៅជាមួយឧបជាដើម្បីរៀនពីសម័យពុទ្ធពីសម័យពុទ្ធអត់មានសាលាពុទ្ធិកសិក្សាទេដល់សម័យហ្នឹងមានបើបាននៅឧបជាក៏បែរទៅចូលកាន់សាលាពុទ្ធិកក៏រៀនសូត្រចេះដែរអាចថ្ងៃអត់ឧបជាក៏មិនរវល់ទូលមានគេឧបជាដើរពំពោះលែងចោលពេញស្រុកពេញទឹកពេញដីអាណាធិបតីណាដើរដូចគ្នាចឹងអីដល់យើងកើតមកបានដឹងពុទ្ធសាសនាកើតឡើងឃើញដូនតាក៏ធ្វើអីសំគាល់ថានរឯងពុទ្ធសាសនារឿងហ្នឹងវិញចឹងយល់ទេមិនចឹងអីសាសនាព្រាហ្មណ៍គេមានឲ្យគោរពមនុស្សឲ្យគោរពទេវតាបានសប្តាហ៍ចេះតទៅនាងតណមកតែពុទ្ធសាសនាលោកឲ្យគោរពមនុស្សដូចមេដាបេដាពពុទ្ធលោកតម្កើងយ៉ាងធំបាឡាតាមរៀបរាប់លោកឲ្យឈ្មោះដល់4កូនកូនស្ដាប់ណាប្រមានកូននៅអង្គុយស្ដាប់ល្ងួយហ្នឹងឯងអ្នកណាក៏កូនម៉ែណាក៏កូនឪដែរថាតានឹងពពុទ្ធលោកប្រាប់ហើយឈ្មោះទី1មេដាបេដាពពុទ្ធលោកថាជាទេវតាហើយពពពៈទេវាទី2ពពពាចាទី3ព្រះព្រំទី4អាហុណយៈអនយោបកលឈ្មោះ4ហ្នឹងពពុទ្ធលោកតែងតាំងហើយចាំស្ដាប់ដាអាត្មារៀបរាប់ឲ្យស្ដាប់ខាងក្រោយដឹងថាម៉ែឪនឹងមានតម្លៃជាងពពុទ្ធទៀតពុទ្ធលោកលើកឲ្យខ្ពស់ជាងនោះទៀតអឡើយនិយាយពីពពពៈទេវាថាទេវតាខាងដើមដែលរក្សាកូនមុនគេទាំងអស់យើងមើលយើងកូនដែលកើតមកមាតាបិតាលោកយកចិត្តទុកដាក់ក្នុងការបីបាច់ថែរក្សាយើងនឹងគ្មានឲ្យរអាក់រអួលទេលោកតស៊ូការចិញ្ចឹមនឹងមិនគិតពីនឿយពីហត់ឲ្យគ្រប់គ្រងរក្សាកូនគេថាជាទេវតាខាងដើមឯកសារហ្នឹងមុនទេវតាខាងក្រៅទាំងអស់ទេវតាខាងក្រៅយើងស្គាល់តែឈ្មោះអត់ឃើញរូបត
ែទេវតាម៉ែឪឃើញរូបតែមិនដឹងឈ្មោះអត់ដឹងថានឹងប្រពន្ធលោកថាទេវតារសារយើងទេនឹងចឹងឯទេវតាមាតាបិតាដែលរសារយើងនេះមិនចាំបបាក់យើងសុំកូនមិនចាំសបាក់សុំបូនស្រួងសុំអីទេកត់យល់ដឹងអើយកូនអញអាយុប៉ុណ្ណេះត្រូវការអីអាយុប៉ុណ្ណោះត្រូវការអីអាយុប៉ុណ្ណោះកត់តម្រូវជួយទំនុកម្ដងទៅតាមការលូតលាស់របស់បងកូនកត់ជួយទំនុកម្ដងណាមេត្តាបិតាលោកជួយណាដូចជាកើតមកកត់បីបាច់ថែរសាអញ្ចឹងដល់ធំនៅតូចឡើងកត់អប់រំក្នុងកាយវាចាចិត្តទូនមានឲ្យល្អណាគឺណាសពបែបសត្វយ៉ាងអានឹងទេវតាកត់អត់មានបែរទ្វីទេហើយទេវតាក្រៅស្គាល់តែឈ្មោះដឹងនៅវិណាទេតាមបានទេហ៎ក៏ប៉ុន្តែមនុស្សគេជឿទេវតាក្រៅគេអត់ដឹងទេវតាក្នុងជួយពិបាកសុំអីទេត្រូវកោអីសុំព្រះអីសូបិនរីបើសុំតែពីសក់ខ្មៅទៅសក់សំដែលឃើញអីសូនរីកាន់យកអីមកឲ្យអត់ទេសោះអានឹងហេតុមានតែហេតុអត់ផលហេតុគឺមនុស្សចង់បានអីសុំអីព្រះជួយតែមិនដែលឃើញព្រះយកអីមកឲ្យវាអត់មានផលវាមានតែហេតុតែបានទេហើយនឹងប្រពន្ធលោកបដិសេធអត់ឲ្យជឿដែរបើសុំមនុស្សគ្នាឯងបានខ្លះឧទាហរណ៍ថាអាយប្រនិស្លដល់ស្លទៅអត់លឹកក្រីអត់ជីផ្ទះឯងបានទិញមកពីផ្សារហ៎អើទៅឃើញផ្ទះយាយក្បែរនោះក៏មានជីមានស្លឹកក្រីតែយាយអើយសុំញ៉ាំស្លទៅទៅផ្សារមកភ្លេចទិញជីទិញតែក្រីអត់អីទេសុំលឹកក្រីយាយយកមកស្លយាយថាអើចៅឲ្យមកយកទៅបានតែបានទេហ៎បាសឡាតើមកខ្វះជីសាខេញទៅសុំព្រះអេសោទៅដេកចាំណាមកទៅអត់តែនឹងជាស្ដែងយាយមកជាស្ដែងពេញប្រកបសំណោដូចគ្នាបានអានឹងចាំបានសាសនាដតីប្រក្រិនជាជំនឿមានតែហេតុអត់ផលតែពុទ្ធសាសនាមានហេតុមានផលប្រពន្ធលោកពិនរៀនហេតុផលចាអានឹងសុំអជិរិយចាបានអានឹងទេវតាខាងក្នុងនឹងមិនមានទេវតាណាណាដតិក្រៅពីទេវតាគឺលោកឪពុកអ្នកម្ដាយទេដែលថែរក្សាកូនចេះញោមញាតចេះតែហៅទេវតាអេសូននរេឲ្យមកថែរក្សាខ្លួននឹងដែលឃើញអេសូននរេណាមករក្សាខ្លួននឹងអត់ឲ្យសោះឃើញតែម៉ែឲ្យទេវតាហើយបើយើងអត់ដឹងអានឹងមួយហើយអាទី2មាតាបិតាជាគ្រូទី1ពុពាចាពុពាបល័យប្រែថាខាងដើមមុនដំបូងគេទី1គឺពុពាមាតាបិតាជាគ្រូទី1បង្រៀនកូនប្រុសកូនស្រីយើងមានតែដឹងណាទទួលស្គាល់តែគ្រូនៅវិសាលារៀនលោកគ្រូអ្នកគ្រូណាបាននឹងវត្តទទួលស្គាល់តែព្រះសង្ឃលោកគ្រូតែមាតាបិតាដែលគាត់បង្រៀនមុនគ្រូខាងក្រៅអត់ដឹងទេចាយើងយកគិតមើលយើងជាកូនយើងចេះដៃដើរឆោងគុយនិយាយស្ដីចេះភាសាថាបាទថាចាស់ថាខ្ញុំថាលោកយាយលោកតាពូមីងណាណាណែបានរៀនភាសាណាស់ណាបើមិនគ្រូទី1ស្គាល់រូបចិញ្ចុំវិញខ្លួនយើងបានទាំងអស់ស្គាល់រុក្ខជាតិអស់ណាគឺលោកគ្រូទី1ដែលបានរៀនយើងបើយើងមានដែរស្គាល់ណា
អាយតាំងណេះខ្ញុំគិតកើតមើលតាំងថាអត់ដឹងអីសោះអត់ដឹងឯណាគ្រូទី1ណាអេបើគ្រូទី1កាត់បង្ហាត់បង្រៀនបានល្អត្រឹមត្រូវហើយគេថាមានសិលធម៌ចរិយាធម៌ឯត្រឹមត្រូវសភាពរៀបសារទៅតាមប្រពៃណីទំនៀមទម្លាប់បែបបាត់ពូជពងវងត្រកូលរបស់យើងគឺកូននោះគឺស្អាតល្អគឺលោកគ្រូបង្រៀនល្អបណ្ដាមនុស្សនានាគេកាន់តែឃើញកូននោះមានចរិយាមារយាទល្អគេស្គាល់តម្លៃគេនឹកឃើញថាម៉ែឪគេចេះដឹងគេអប់រំបង្ហាត់បង្រៀនកូនគេបានល្អអានឹងនេះចេះដឹងកាន់តែឃើញកូនគេស្គាល់កម្រិតម៉ែឪបើម៉ែឪរងងកូនក៏អញ្ចឹងទេលោកបើលោកគ្រូនោះរងងចុះបើលោកគ្រូរងងអាកូនឃើញទៅច្រឡឹះបើច្រឡំខំសម្ដីក៏អះអភាសអត់ល្អពីថាវាចងែងចងាងពេញស្រុកពេញភូមិអើដល់អញ្ចឹងគេមានម្យ៉ាងស្គាល់អូសិស្សកូននេះលោកគ្រូមិនបានបង្ហាត់បង្រៀនឲ្យបានត្រឹមត្រូវទេឲ្យគេស្គាល់លោកគ្រូដូចបុរាណនោះថាក្រៅដៅក្នុងអាខាងក្រៅហ្នឹងគឺកូននឹងឯងអរិយាបុត្រល្អអក្រក់គេស្គាល់ថាលោកគ្រូល្អណាគេស្គាល់កម្រិតលោកគ្រូហើយញោមញាក់ឡាឃើញក្មេងច្រឡំបើច្រឡំខំស្អប់តែអាក្មេងនេះច្រឡំខំប្រហូនឆ្ងេងឆ្ងាងទៅជាក្មេងអត់ត្រូវទេងាយតែប្រាំឲ្យកែចេញតែបានទេបើក្មេងកើតមកវាមិនចេះខ្លួនឯងយ៉ាងទេបើអាចេះវានៅតែរឹកពីឆ្ងេងឆ្ងាងពីលាច្រឡំខំគឺអត់លោកគ្រូអត់បានបង្រៀនទេជាកូនអត់ត្រូវទេប្រមានហេតុផលជាម៉ែអាត្មាឃើញក្មេងជាងឯងជាអាត្មាមិនជាក្មេងទេណាអានេះបើយើងនិយាយហេតុផលពុទ្ធសាសនាតែឃើញក្មេងជាងអាត្មាជាម៉ែវាថាម៉ែវាមិនចេះបដៅទេបានកូនវិញចឹងហ្នឹងអាត្មាបណ្ឌិតណាកុំជាកូនក្មេងបើអត់ដឹងទេជាម៉ែព្រោះពុទ្ធថាម៉ែឲ្យគ្រូទី1គ្រូបើអត់បណ្ឌិតស្រាប់បានទេញោមណាទៅជេរក្មេងវាខុសវាមិនដឹងអាយបាល់ទៅជេរបកទៅជេរម៉ែបានត្រូវតែដូចឃើញកូនគេល្អទៅសើកូនវាមានដឹងវាថាម៉ែអូគេឲ្យគេចេះហាត់បង្រៀនអប់រំកូនគេបានត្រឹមត្រូវល្អគេទៅសើម៉ែនោះទេហេតុមកពីនឹងមនុស្សហេតុគេហេតុផលហេតុផលនឹងពុទ្ធសាសនាអានឹងអាត្មាសម្ដែងមកនេះដល់ទី2ហើយដល់មាតាបិតាជាគ្រូទី1ឥឡូវដល់ឈ្មោះទី3មាតាបិតាជាព្រះព្រហ្មរោគរសាកូនប្រកបដោយព្រហ្មវិហារធ្វើ4ព្រះព្រហ្មនៅក្នុងឋានព្រហ្មឋានព្រហ្ម20ជាន់ព្រហ្មអត់រូប6ដណ្ដប់ជាន់ព្រហ្មមានរូប4ជាន់រួមទៅ20ជាន់បណ្ដាព្រំទាំងអស់គឺលោកមានព្រំវិហារធ្វើ4ជាធัวដែលព្រំនឹងរក្សាយ៉ាងតឹងតែងបំផុតព្រំវិហារធ្វើ4គឺមេត្តាករុណាមុទិតាបេក្ខា4ហ្នឹងកាលណាព្រំដាច់ធ្វើណាមួយព្រំនឹងត្រូវចិត្តទេ
ធ្លាក់ចំពីឋានព្រំចេញអត់បាននៅឋានព្រំទៀតបានទេនៅធ្វើរបស់ព្រំហ្នឹងมันដូចធ្វើរបស់មនុស្សទេសិល5របស់មនុស្សមនុស្សមានសិល5មនុស្សមានសិល5នេះបើដាច់សិលសម្រាប់សត្វគេដាច់សិលសម្រាប់សត្វបាណាដាច់តែមួយទេ4អត់ដាច់ទេនៅបានបើដាច់ធួដែលលួចប្លន់គេដាច់តែមួយទេធ្វើទៀតអត់ដាច់សិលទេមិនដាច់ទេអើបើដាច់សិលទៅរំលោភប្តីប្រពន្ធកូនគេក៏ដាច់តែមួយអើបើទៅកុហកភូតភោគេក៏ដាច់តែមួយដែរតែដល់អាទី5តថាផឹកស្រាដាច់ទាំងអស់មើលពមានអញ្ចឹងប៉ុន្តែព្រំក្នុង4ហ្នឹងដាច់ណាមួយអត់បានទេសិលរបស់មនុស្សយើងបើដាច់4ហ្នឹងមិនអីទេដាច់មួយមួយនៅដាច់ខូចតែមួយទេបើផឹកស្រាដាច់ទាំងអស់ប្រពន្ធពុទ្ធស្រាជាចំណងរបស់សិលញោមញ៉ែអត់ឆ្ងល់ទេព្រោះទឹកសូរានេះមិនមែនដូចទឹកសតសប្ថ្ងៃទេវាមានជាតិខ្លាំងនៅហ្នឹងអូស្មានកាលណាមនុស្សផឹកចូលទៅអាជាតិស្រាវាទៅប្រែចិត្តវិញ្ញាណរបស់មនុស្សឲ្យឈប់ធម្មតាឈប់ធម្មតាអានេះដែលមិនសូវចេះនិយាយគេនិយាយបបិចបពូបោមិនឈប់ទេអានេះស្លោកកាយដែរវាអញ្ចឹងក្លាសវង្សស្រាមែនតែនទៅវិញដល់ក្រោកដើមមិនរួចហើយដេកនៅនឹងអាចខាងណាណានឹងទៅធាកទៅវាយគេគាត់ហៅអាក្លាថាមកហើយមកសែងអញទៅធាកអានឹងមកជើងទៅឲ្យចាត់ខ្លុំនៅបណ្ណាណាខ្លួនសវឹងដើមរួយអោគេឲ្យជួយសែងទៅវាយអានឹងទៀតហើយនេះចាត់តបណាបាទនោះតាតែដាច់សិលសារាមួយដាច់ទាំងអស់ហ៊ានធ្វើទាំងអស់ព្រោះអានឹងវិញចាំវាពំពេញចិត្តមនុស្សតែសម្រាប់ព្រំដាច់តែមួយមកហើយធ្វើទាំង4ស្មើគ្នាធ្វើ4យ៉ាងរបស់ព្រំនឹងទី1គឺមេត្តាធ្វើមេត្តានឹងបល័យប្រែជាខ្មែរតសេចក្តីស្រឡាញ់រាប់អានរបស់មានតាមេតាមកលើកូនប្រុសកូនស្រីស្រឡាញ់រកទីប្រមាណមិនបានទេទាំងហុំថាស្រឡាញ់របស់កូននឹងផែប៉ាន់ផែនដីក៏មិនបានតើការស្រឡាញ់របស់កូនមានចម្ងាយ3-400គីឡូក៏វាបានធៀបអត់ត្រូវតែលោកមានការឧបមា5ថាសេចក្តីស្រឡាញ់របស់មាតាបិតាមកលើកូននឹងក្រៃលែងហើយលោកបញ្ជាក់5ថានៅលើផែនដីក្រមេឃនេះឥតមានបុគ្គលណាឥតមានទេវតាណាដែលស្រឡាញ់យើងជាកូនស្មើលោកឪពុកអ្នកម្ដាយមិនមានទេប្រពន្ធលោកប្រាប់នៅលើដីនោះមានតែលោកពុកអ្នកម្ដាយដែលស្រឡាញ់យើងនឹងទៅទីប្រមាណមិនបានហ្នឹងលោកធៀបឧបមាថាដូចជាប្របមាត់ហើយនឹងថ្មិញថ្មិញទុកដូចជាកូនប្របមាត់ទុកដូចជាលោកពុកអ្នកម្ដាយឃើញទេប្របមាត់បិទបាំងថ្មិញអត់ឲ្យគេឃើញទេការពារថ្មិញហ្នឹងអ្នកណាធ្វើអីមកប៉ះប្របមាត់ហ្នឹងមិនមិនចេះនឹងវិចិត្រស្នាត់អរសាហើយវាស្នាត់នៅគ្នាយើងមើលបបោមាត់វិញដែលក្រៀកពីគ្នាទេបានសេចក្តីស្រឡាញ់របស់លោកពុនអ្នកម្ដាយនឹងអត់ចេះក្រៀកអត់ចេះរវាតពីគ្នាទេនេះលោកធៀបស្រឡាញ់នឹងមិនចេះអស់មិនចេះខាស់មិនចេះអាបាត់បង់ទៅណាទៅនៅជានិច្ចក្នុងការស្រឡាញ់
នេះថាមិនចេះប្រែប្រួលអរុយបើសិនកូនខ្លួននឹងមិនល្អទៅទៀតកូនស្វាវកូនទៅនឹងត្រូវស្រក់ទឹកនេះគ្រប់ជាងហ៊ានជាងដែរដែរសួរថាដែលស្រក់ទឹកភ្នែកនឹងរឿងអីព្រោះរឿងស្រឡាញ់កូននឹងហើយទូលមានអប់រំកូនមិនបានភ័យក្រែងកូននឹងប្រព្រឹត្តអីដែរទៅមានទុកមានទុំណាស់ហើយវាមានសេចក្តីខ្សឹកខ្សួលស្រឡាញ់សំណោះកូនទឹកភ្នែកហើយអានេះស្រឡាញ់ដល់ដល់ថាតែនឹកឃើញពីកូនទឹកភ្នែកស្រក់ភ្លាមឆ្អែតភ្លាមបរិភោគអាហារក៏មិនបានសម្រានក៏មិនលក់អានឹងមកពីសេចក្តីស្រឡាញ់ប៉ុន្តែមានកូននេះណាដឹងណាកូនអត់ដឹងទេអានេះនិយាយពីស្រឡាញ់របស់កូនកើតអត់ដែលប្រាប់តែយើងជាកូនក៏មិនដែលដឹងកើតស្រឡាញ់ប៉ុណ្ណាតែព្រះសម្មាសម្ពុទ្ធលោកប្រាប់ទេហើយយើងសព្វថ្ងៃមនុស្សលោកីយ៍បច្ចុប្បន្ននេះគេថាគូសង្សារស្នេហាប្តីប្រពន្ធណាស់ដែលស្រឡាញ់តស៊ូងប់រស់ក្នុងគ្នាអញ្ចឹងមកបានគេសម្រេចតែគេរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាទៅជាគ្រួសារមកពីតាំងចិត្តតែស្រឡាញ់គ្នានេះរៀបចំសំគមទៅថាតស៊ូងប់រស់គ្នាប៉ុន្តែអាត្មាតាមទស្សនៈរបស់អាត្មាឃើញសង្គមរបស់មនុស្សអាត្មាតាគូស្វាមីភរិយាស្រឡាញ់គ្នានេះគ្មានស្ថិរភាពអាត្មាមិនទាន់ឲ្យតម្លៃទេអត់ទាន់ឲ្យតម្លៃទេសុថាបាអាត្មាមិនឲ្យតម្លៃអាត្មាថាម៉េចអាត្មាប្រើពាក្យថាស្រឡាញ់បណ្ដោះអាសន្នស្រឡាញ់បណ្ដោះអាសន្នទេនៅក្មេងៗហ្នឹងបងមិនចឹងម៉េចមើលតែខ្លះកូនមួយកូនពីរបាក់មេឃរហែកធាងចែកផ្លូវអាហ្នឹងឲ្យបណ្ដោះអាសន្នហ្នឹងបើវាមានស្ថិរភាពដល់តែណានឹងបើឃើញប៉ុណ្ណឹងបាទអាត្មាជឿទៅស្ថិរភាពនេះគូសង្សារនេះនេះអាចទៅលេងទៅណាអរិយាអានឹងបើកូនកូនលោកពុំដែរណាលោកគ្រូធ្វើគំរូឲ្យមើលឲ្យស្រឡាញ់គ្នារសាគ្នាឲ្យបានចឹងដែរស្រាប់បានទេឯណាកូនហ្នឹងឯណាកូនលោកម៉ែលោកឪដែរអឺហ្នឹងហើយធ្វើតាមលោកគ្រូណាស់បានទេធ្វើតាមលោកគ្រូថែរសាគ្នាឲ្យបាននេះមានស្ថិរភាពអស់គាត់អត់ចេះបាត់បង់ទេអានឹងប្រយ័ត្នយើងក្មេងនៅមិនទាន់ទីយ៉ាងទេបើយើងត្រូវសិក្សាមើលលោកគ្រូបើយើងលោកធ្វើអីតាមលំអានរបស់បណ្ដុំអានឹងនិយាយពីមេត្តាធឿននៃសេចក្តីស្រឡាញ់នោះរោទីប្រមាណអត់បានទេតស៊ូងប់រស់ជាមួយនឹងយើងនឹងឯងដឹងទេគ្រប់តែគ្នាអង្គក៏នៅកំមកន្លោះក៏ស្រឡាញ់ខ្លួនកើតជាកន្លោះជាកំមដល់កើតមានគូស្វាមីភរិយាក៏ស្រឡាញ់សង្សារកើតដល់កើតមានកូនអាសេចក្តីស្រឡាញ់រវាងខ្លួនកើតរវាងប្តីប្រពន្ធកើតអស់លែងមកនៅលើកូនទាំងអស់តែរែបោកមកនៅលើកូនអានេះនិយាយពីការស្រឡាញ់របស់លោកពុកអ្នកម្ដាយទី2ករុណាធឿករណាប្រែទៅសេចក្តីអណិតអសូរចំពោះកូនប្រុសស្រីការអណិតអសូរករណានេះអានឹងផៃឲ្យឈប់ហ៎ហ៎មកកែវថាឲ្យល្មមឈប់ហើយតែនៅវាគំរាមមិញណាវាគួរតែឈប់តាមសំណុំពោវានឹងហ៎
បាណាយ៉ាំឈប់ទេសំណោះញោមញៀនករណាទៅគឺសេចក្តីអាណិតអសូរចំពោះកូនប្រុសស្រីករណានេះមានតាំងពីយើងនៅក្នុងពោះគាត់ស្ដាប់បានទេហើយអ្នកម្ដាយដឹងថាអើយអញមានជីវិតសัตว์មកទុំក្នុងពោះហើយកត់ប្រងប្រយ័ត្នតាំងពីបរិភោគមហូបអាហារប្រៃពេកជូរពេកហឹរពេកកត់អត់ហ៊ានពិសាទេខ្លាចទៅប៉ះពាល់សុខភាពកូនព្រោះទីរក់ដែលនៅក្នុងផ្ទៃម្ដាយដូចជាសត្វស្វាដែលគេលាត់ស្បែកអស់ចំណត់សាច់កំពីនោះសន្តិភាពដូចស្វាដែលគេបកស្បែកអស់នោះសាច់យ៉ាងណៃជាតិជូរជាតិប្រៃជាតិអើទៅប៉ះគឺវិញ្ញាញកូនវិញ្ញាដូចគេយកបេះទៅប្រឡាក់អញ្ចឹងនៅក្នុងពូនណៃលាក់ម្ដាយគាត់មិនហ៊ានបរិភោគម្ហូបណាដែលជូរចត់ហើយប្រៃខ្លាំងទេគេទៅប៉ះពលសុខភាពរបស់កូនហ្នឹងអញ្ចឹងអរុយអណត្តហើយស្រឡាញ់ទៀតចង់ដឹងថាអើយកូនអញនេះប្រុសស្រីចង់ដឹងថាកូនអញប្រុសស្រីនឹងចង់ថាដឹងមើលវាមិនដឹងហ្នឹងតើតាប្រសូតមកមិនអាចដឹងថាប្រុសស្រីបច្ចុប្បន្នសប្តាហ៍តា3 4ខែគេដឹងហើយនៅក្នុងពោះគេដឹងថាប្រៃប្រុសពីពីបុរាណមកដឹងទេណែគាត់តឹងតឹងជួនកាលគាត់ស្រឡាញ់ចង់បានកូនប្រុសនឹងកូនអញឲ្យប្រុសស្រីហើយវាមិនបានដូចបំណងជួនកាលគាត់ស្រឡាញ់កូនស្រីចង់ប្រុសទៅដឹងអីដែរគិតតែក្នុងចិត្តអានេះដែរសេចក្តីករណានិងអណត្តអសោចង់បានអូដូចបំណងបើខ្លួនហ្នឹងហើយវេលាដែលប្រសូតចេញមកគាត់បីបំថ្នាក់ថ្នមការពារជាទីបំផុតព្រោះអត់ឲ្យឃ្លាតពីខ្លួនក៏ទេដោយជាកុសលផលកម្មដែលថែរក្សាដល់មនុស្សនឹងកុសលផលបាបក្តីផលបុណ្យក្តីពពុទ្ធលោកសំដែងថាដោយជាមេត្តាម្ដាយដែលរក្សាកូនតូចនឹងកូនតូចទុកដោយជាខ្លួនយើងបុគ្គលដែលធ្វើបាបធ្វើបុណ្យធ្វើល្អអាក្រក់អំពើបាបបុណ្យនឹងទុកដោយជាម្ដាយរក្សាយើងទ្រោបឲ្យផលយើងជានិច្ចយ៉ាងឯនោះធៀបចឹងយើងធ្វើបន់បន់នឹងតាមឲ្យផលយើងរសាយើងធ្វើបាបបាបនឹងឲ្យផលយើងដូចជាម្ដាយរក្សាកូនដល់តូចនឹងអញ្ចឹងថែរសាយើងខ្ជិបអញ្ចឹងហើយសំបីតែគាត់កំពុងធ្វើការក្តីពិសាអាហារក្តីនឹងទៅឲ្យកូនដេកនឹងតែកូននឹងស្រែកយំស្ទុះបោះរញ្ចានបាយចោលវិញកាន់ទៅមើលកូនខ្លាចអាខ្ទួយខ្លាចសមោចឲ្យខ្លាចសំអាក្អែបឯមកខំកូនហ្នឹងអាហ្នឹងករណាធ្វើសេចក្តីអាណិតអសោចំពោះកូនមានទៅលើកូនប្រុសកូនស្រីហ្នឹងទី3មុទិតាធ្វើមុទិតាធ្វើប្រែជាខ្មែរថាសេចក្តីត្រេកអររីករាយតាមសេចក្តីចម្រើនលូតលាស់ល្អរបស់កូនប្រុសកូនស្រីឃើញកូនរូបរាងចម្រើនពេញកំមពេញកលាស់ឡើងស្អាតពេញវិញលើហ្នឹងស្លៀកពាក់អីតុបតែងទៅក៏ស្អាតមើលទៅសមរម្យមែនទេរូបរាងស្អាតហើយសម្លៀកបំពាក់នោះវាឲ្យសោភិនភាពទៅទៀតកាន់តែរំលេចឲ្យស្អាតល្អទៅទៀតពីសមកូនហ្នឹងស្ដាប់ទូមានព្រិនបដៅរបស់លោកឪពុកអ្នកម្ដាយទៀតគោរពបដិបត្តិតាមទៀតទៅរៀនសូត្រប៉ាកែទៀត
អូនិយាយប្រកត្រេកអរីយេសបាយថាបើលេបបានលេបហើយប៉ុន្តែតែម៉ែឲ្យលេបបានលេបបោះទើសលតិជាទីលេបអឹមរួយទើសលតិជាអ្ហ៎នឹងកថាសានបើលេបរួយលេបហើយប៉ុន្តែគាត់មិនដែលប្រាប់កូនទេអត់ដែលនិយាយប្រាប់កូនថាម៉ែឲ្យស្រឡាញ់កូនឯណាអត់ទេអត់ត្រេកអត់តាមឃើញកូនស្លៀករៀបចំខ្លួនតុបតែងទៅណាមកណាឃើញដើរក៏សម្លឹងមើលទៅចេញផុតពីផ្ទះកូនត្រឡប់មកវិញតាមមើលកូនតែលដល់មកក្នុងផ្ទះជាកាលឱកាសទំនេរគាត់បានធ្វើការក៏អង្គុយឯប្តីប្រពន្ធគាត់សម្រាអីទៅឃើញកូនរៀបចំខ្លួនទៅណាញ៉ាំប្តីប្រពន្ធសម្លឹងមើលកូននឹងទៅតែដើរផុតអត់ដាក់ភ្នែកទេហើយក៏កាស់គ្នាតាមម៉ែពុកពុកមើលកូនស្រីយើងកូនប្រុសយើងស្អាតអូយល្អសមរម្យគួរឲ្យស្រឡាញ់អានេះគេមុតិតាធ្វើត្រេកអររីករាយតាមលំអសេរីសុស្ដីរបស់កូនប្រុសកូនស្រីហើយទី3ទី4ឧបេក្ខាធ្វើឧបេក្ខាប្រែតកណ្ដាលកាលណាបើគេរៀបចំកូនប្រុសកូនស្រីឲ្យមានគូសកលប្តីប្រពន្ធហើយកូនប្រុសកូនស្រីរកគូសកលពពុតលោកឲ្យមេដាបេដាទេអ្នករកឲ្យអត់ឲ្យដើររកខ្លួនឯងទេពពុតលោកប្រាប់អត់ណែឲ្យទេអ្នករកឲ្យថាយ៉ាងម៉េចបានពពុតលោកមិនអនុញ្ញាតឲ្យកូនប្រុសកូនស្រីមានសេរីភាពដើររកគូសកលខ្លួនឯងព្រះបអង្គទ្រង់ជ្រាបយល់ថាក្មេងយុវវ័យវាមើលតែមកជ្រុងទេមើលមកជ្រុងជ្រុងណាមើលតែរូបរាងពើសម្បល់ឲ្យតែល្អពេញចិត្តឲ្យតែជាវៃមើលទៅដូចអប្សរទេហើយស្រឡាញ់ហើយអត់បានមើលអីទៀតទេតែលោកឪពុកអ្នកម្ដាយក៏មើលគ្រប់ជ្រុងមើលតាំងពីរូបរបស់សម្បីខ្លួនចរិយាមារយាទកម្រិតវប្បធម៌សម្លឹងដល់ទៅពុជពងរបស់លោកមើលគ្រប់ជ្រុងយ៉ាងណាបានប្រសាទមកមិនអនុញ្ញាតឲ្យដើររកខ្លួនឯងទេតែឥឡូវខ្ញុំបាត់បង់ហើយបាត់បងហើយដាររត់តែខ្លួនឯងញ៉ាំម៉ែឲ្យចាំតែអុសកន្ទេលតាមសត្វថ្ងៃនឹងមួយធ្ងន់ណាស់ដែលត្រូវកែប្រែមកវិញឲ្យបានសួរតើការកែប្រែមកវិញបានណាគឺលោកគ្រូនឹងឯងដែលបង្រៀនកូនហ្នឹងប្រាប់កូនអំពីវិវឌ្ឍនាការដែលចម្រើនឡើងចឹងអ្នកណាមិនដឹងវាមានកើតតែគ្នាតែកូនអាយុ4 5 6តណ្ដាវាកើតអាសេចក្តីស្រឡាញ់នឹងមកហើយអានឹងមិនអ្នកណាបញ្រៀនទេវាកើតឯងចឹងហើយតែពេញវ័យវាកើតមកហើយដូចជារុក្ខជាតិដើមឈើតែពេញវ័យវាចេញផ្លែចេញផ្កាហើយកើតឯងមិនទាំងមកអត់បញ្ចេញយើងមើលផ្លែផ្កាឃើញយ៉ាងណាមិញសេចក្តីស្រឡាញ់រវាងមនុស្សនិងមនុស្សនឹងវាមានតែពេញវ័យមានឯងត្រូវម៉ែនឹងប្រាប់កូនបញ្យល់កូនប៉ិនវាណាតែយើងអើយរឿងចាំងចាំគួរទៅនិយាយនឹងកូននឹងចៅអីទេអញយល់វាខកលោកគ្រូវាត្រូវបង្រៀនអាកំបាំងយ៉ាងម៉េចក៏ត្រូវតែបង្រៀនញោមញាតម៉ាម៉ាញោមញាតកាច់ជំងឺរោគគៀអីទៅពេទ្យពេទ្យគេមើលតែទាំងអស់កន្លែងណាគេមើលតែអាណាតែជ័យថាមិនអោយមើលអានឹងដូចគ្នាចឹងឯងយល់ទេមនុស្សពុំអ្នកម្ដាយត្រូវតែនិយាយប្រាប់រឿងជីវិតរបស់មនុស្សអូណាត្រូវតែបង្រៀនកូនគ្រប់គ្នាគឺលោកគ្រូទី1បើយើងចូលចិត្តតែយល់ខុសអត់ទេណាណាតែអាត្មាលើករឿងមួយរឿងមួយ
អាត្មាសម្ដែងទៅជាពាក្យនឹងដែលវាមិនគូកបីយកមកនិយាយកណ្ដាលប្រជុំបរិស័ទទេប្រជុំមនុស្សទេតែបើមិននិយាយវាអត់ដឹងណាថានិយាយអាត្មាថាតាមប្រពុតទេនាំពាក្យប្រពុតមកប្រាប់ញោមឥឡូវលើកឧទាហរណ៍ទៅនឹងទៅចុះប្រពន្ធលោកសម្ដែងថាទុកធំរបស់មនុស្សទូទៅស្រីប្រុសមាន4ទី1ទុកការកើតទី2ការចាស់អតិបៃកាឈឺទី4ស្លាប់ស្មើគ្នាទាំងអស់តែប្រពន្ធលោកសម្ដែងថាស្ត្រីភេទមានទុក5ត្រួតពីលើនឹងទៀតនេះប្រពន្ធសម្ដែងតែអ្នកណាដែលយកមកប្រាប់គេថាអូគួរនិយាយបាទអាត្មាអាត្មានិយាយអាត្មាថាតាមប្រពន្ធទេបើខាងណាអាត្មានោះខាងនឹងប្រពន្ធអាត្មាថាតាមលោកប្រុសចង់ប្រាប់ឲ្យមនុស្សដឹងរោគអតុកទី1របស់ស្ត្រីគឺរោគប្រចាំខែប្រពន្ធលោកសម្ដែងយ៉ាងឯងរោគប្រចាំខែទុកទី2ពោពោះកូនទុកទី3ប្រសូតកូនទុកវេទនាឈឺចុកចាប់ទុកទី4បំរើប្តីទុកទី5បែកចេញពីម៉ែឪប្រាត់ប្រាស់ពីម៉ែឪទៅនៅតាមប្តីហ្នឹងប្រពន្ធលោកប្រាប់ប្រពន្ធលោកសម្ដែងចង់ឲ្យមនុស្សប្រុសហ្នឹងចេះមានមេត្តាករណាទៅលើស្ត្រីភេទជាម្ដាយយើងក្ដីជាប្រពន្ធយើងក្ដីបងប្អូនកូនចៅយើងក្ដីដែលគ្នាមានទុក្ខធ្ងន់ហ្នឹងបើគិតឃើញអញ្ចឹងគឺត្រូវតែអាណិតឲ្យទៅលើប្រពន្ធរបស់ខ្លួនភរិយាស្រីឲ្យគ្នាមានទុក្ខធ្ងន់5ដូចហ្នឹងត្រួតហ្នឹងណានាងនិយាយទៅណាអាត្មាជាបាត្មាមិនខ្លាចអាត្មាថាតាមប្រពន្ធប្រពន្ធលោកសង្ដែងប្រាប់មនុស្សអញ្ចឹងឯងមិនដែលមានណាយកមកប្រាប់អាបានអីជារឿងពាក្យដែលអាត្មាសង្ដែងអត់គួរយកមកនិយាយតែវាមិនត្រូវលាកព្រោះប្រពន្ធលោកប្រាប់ឲ្យមនុស្សដឹងនឹងបានមេដាបិតាកាលណាកូនពីរបីវេទនានិយាយប្រាប់ទៅរឿងរ៉ាវទាំងអស់យើងមានតែនិយាយណាកណ្ដាលផ្សារកណ្ដាលនិយាយតាមកូនយើងស្ងាត់ស្ងាត់ក្នុងផ្ទះហ្នឹងតែបានទេហើយអានោះវិញចឹងបញ្យល់កូនប្រាប់ហ្នឹងក៏មកនៅយើងយើងជាគ្រូទី1ហ្នឹងអានោះចាំបានអានឹងនិយាយពីករណាធ្វើអានឹងគឺលោកត្រូវរៀបចំសំគមឲ្យយើងមានគូសកលគាត់ផ្សំឲ្យយើងមានគូសកលក៏មិនទៅចង់បិទភ្នែកយើងដឹកដៃទៅការមិនទេកាលលោកសឡាំងរំពេចមើលឃើញកូនណាពូជណាគេល្អក៏គាត់ប្រាប់ទៅកូនអើយម៉ែឃើញកូនអ្នកនេះពូជនឹងនឹងគេល្អកូនមើលទៅទៅមើលស្បថាសំរុំត្រូវចិត្តម៉ែឲ្យនឹងទៅប្រស្រ័យតេតងឲ្យអានេះមានចឹងហើយយើងបំរៀនកូនស្រីអើកូនប្រាប់ថាកូនអើយបើមានកំឡោះណាគេមកសំស្រឡាញ់កុំទាន់ឲ្យគេណាកូនយាយទៅម៉ែកូនយើងសប្បាយណាស់ហ៎ប្រាប់កូនអញ្ចឹងឲ្យកូនឆ្លើយថាបងអើយខ្ញុំមានទទួលបងទេបើខ្ញុំនឹងមិនមែនជាមនុស្សឯកោត្រមោចត្រមង់តែម្នាក់ឯងទៅមិនតាកតងណាទេខ្ញុំមានលោកឪពុកនេះម្ដាយជាធំលើខ្ញុំលោកចិញ្ចឹមបីបាច់ថែរក្សាខ្ញុំនោះខ្ញុំមានទទួលទេបើថាបងពេញចិត្តខ្ញុំសូមឲ្យតាកតងទៅតាមខ្សែរយៈទៅលោកឪពុកនេះម្ដាយបើលោកឪពុកនេះម្ដាយក៏ឯកភាពខ្ញុំទទួលទាំងអស់អានឹងឲ្យតម្លៃមកយើងម៉ែឪនឹងឯងណាកូនឲ្យតម្លៃយើងអានេះជាបំរៀនយ៉ាស្រាប់បាននេះយំណា
កូនមានគូសកលអស់ហើយអើចាំមានបបាក់អីទៀតចាប៉ះបាទកូនណាប្រាប់កូនវាបំរៀនកូនវាទៀតតាបានណែហើយទេសនាហ្នឹងបំរៀនហើយបពុតអានឹងយ៉ាងឲ្យយើងឲ្យកូនហ្នឹងកុំឲ្យរាំឲ្យចូលតាមផ្លូវបានណាអ្វីដែលព្រះសម្មាសម្ពុទ្ធលោកកំណត់បញ្ញត្តិអត់ខុសទេអត់ខុសទេព្រោះគេត្រឹមត្រូវណាយើងសង្កេតមើលកូនណាដែលមានដាវេដារោគគូសកលឲ្យច្រើនរសាមិនសូវបែកបាក់មេឡើយតែអាណាដែលរោគខ្លួនឯងនេះមិនសូវបាននៅគ្នាប្រមាណទេសំដោចបុរាណនោះថាឥឡូវថាត្រឹមរោធូចាយឆាប់អស់ប្រពន្ធរោងងារឆាប់ទើសតែឆាប់ផេតបុរាណប្រាប់ស្រេចអារោងងារហ្នឹងតាកតងគ្នាឯងហ្នឹងឯងក៏ទៅកោក៏ដោយគ្នាហើយអាហ្នឹងនេះយើងមើលទៅសងៃសងៃលេងលៀងនេះច្រើនមកកណោអាណាដូចសម័យយើងដែលម៉ែអើរោឲ្យកត់ផ្សំឲ្យមានសើអីរសាគ្នាបាទនឹងបានថាកាលណាមេកូនមានគូសកលរៀបចំឲ្យហើយម៉ែអើកត់ចាត់កណ្ដាលហើយដោយកត់រំពឹងគិតថាកូនអញមានសមត្ថភាពគ្រប់គ្រាន់មានកម្រិតវប្បធម៌ពុទ្ធិឈ្នះវិញគេអាចរក្សាប្តីប្រពន្ធគេបានហើយអញចិញ្ចឹមកូនគេបានដល់ចាត់កត់នៅស្មើឈប់ព្រួយឈប់កង្វល់អញ្ចឹងចាប់ព្រមវិហារធ4សម្រាប់ម៉ែអើនឹងទី5មាតាបិតាប្រពន្ធលោកហៅថាអាហុណយោបុគ្គលអាណយោនឹងសួរពួកអាចារ្យដែលកតៃនឹមអបាសកបាអបាសិកានមស្ការពុទ្ធគុណធម្មគុណប្រែជាខ្មែរនឹងសង្ឃគុណអាហុណយោលោកជាបុគ្គលដែលគួរទទួលនៅគ្រឿងចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលមេត្តាមេត្តាជាព្រះអរហន្តរបស់កូនប្រុសកូនស្រីនៅប្រពន្ធលោក5ចាំជាព្រះទី1ទៀតពុទ្ធដថាគាត់ព្រះទី2ទេមេត្តាមេត្តាអ្នកឯងជាព្រះទី1ដថាគាត់ព្រះទីលោកតន្លៈចុះមកក្រោមម៉ែឲ្យយើងមកឋានៈបាត់ឲ្យកូនចៅជ្រះថ្លាគោរពមាតាបិតានឹងសិនសុំមកជ្រះថ្លានឹងលោកលោកបានរៀនចឹងហើយលោកថាទៀតកូនប្រុសស្រីណាដែលមានធឿកតញ្ញូគោរពមាតាបិតាបំរើថ្នាក់ថ្នមលោកដោយល្អលោកថាអ្នកនឹងជាសក្យៈបនឬជាពូជរបស់លោកប្រពន្ធជាសក្យៈត្រកូលអាមានកូនណាដែលចេះដឹងគុណមាតាបិតាថានឹងពូជបងឡងខ្សែរបស់លោកណាណាប្រពន្ធលោកកើតជាតិណាក៏លោកក៏រំមេតាបិតាលោកដែរប៉ុន្តែជាតិជាប្រពន្ធនោះលោកកើតក្នុងសក្យៈត្រកូលពូជសក្យៈកូនចៅណាដែលចេះគោរពមេតាបិតាថានឹងពូជរបស់លោកខ្សែរបស់លោកនឹងចឹងជនជាតិដតីទៅនៅស្រុកបារាំងស្រុកអាមេរិកឬប្រទេសអូស្ត្រាលីជាដើមជាតិដតីដែលជាខ្មែរយើងថៃឡាវអីទាំងអស់អាស៊ីទៅនៅស្រុកគេយើងទៅនៅគោរពច្បាប់ស្រុកគេមិនអោយមូសមេឈើមឆ្កងនឹងច្បាប់បញ្ញត្តិរបស់ប្រទេសគេទេដោយល្អកម្រិតកាលគេប្រមាណឆ្នាំហ្នឹងគេអោយយើងមានសិទ្ធិសុំចូលសញ្ជាតិរបស់ពួកគេយ៉ាងណាមានសិទ្ធិដូចជាតិរបស់គេចឹងបើក្នុងនោះគេដាក់សញ្ជាតិ
សញ្ជាតិអាមេរិកតែប្រជាពលរដ្ឋខ្មែរប៉ុន្តែមានសិទ្ធិដោយអាមេរិកធ្វើអីក៏បានបោះឆោឈ្មោះបោះឆ្នោតជា ಮಂತ್ರಿ រាជការអីក៏បានមានសិទ្ធិយ៉ាងណាតែព្រះសម្មាសម្ពុទ្ធអត់ពិបាកដាក់ពាក្យសុំទេចូលសញ្ជាតិមិនពិបាកទេអើយតែមានធ្វើកតញ្ញូគោរពបូជាមេត្តាមេត្តាដែលល្អថានឹងជាពូជរបស់លោកគេទាញចូលឲ្យតម្លៃប៉ុណ្ណានឹងថាជាព្រះអរហន្តវិទូក្នុងពុទ្ធសាសនាដែលធ្ងន់បំផុតមាន5គេហៅអនន្តរយកម្ម5ឬក៏ហៅបល័យបញ្ចអនន្តរយកម្មមនុស្សដែលធ្វើទោស5យ៉ាងនេះកម្មោ5យ៉ាងមានទោសធ្ងន់ទី1មេតុឃាតកូនសន្លប់ម៉ែទី2បេតុឃាតកូនសន្លប់ឪទី3អរហន្តឃាតមនុស្សសម្លាប់ព្រះអរហន្តទី4លោហិតបាទពួកមនុស្សទៅបទុសរាយនឹងប្រពន្ធយកដុំថ្មដំបងអីទៅចោលលោកវត្តឲ្យត្រូវព្រះកាយរបស់ប្រពន្ធពូពងរងឈាមចិញ្ឈាមស្មានតែរុយមួយស៊ីឆ្អែតបុគ្គលនឹងត្រូវអនន្តរយកម្មដូចជាភិក្ខុទេវទត្តឡើងទៅលើកំពូលភ្នំជាកុជ្ជកោតគិតសម្លាប់ប្រពន្ធពំមៀលដុំថ្មពីលើភ្នំកុជ្ជកោតឲ្យសង្កត់ប្រពន្ធគាត់មកប៉ះជើងប្រពន្ធតែចិញ្ឈាមបន្តិចភិក្ខុទេវទត្តត្រូវទោសអនន្តរយកម្មទី5មនុស្សទៅបំបែកសង្គមសង់នោះឲ្យបែកបាក់គ្នាតាមបាននេះហើយដូចប្រសង់នៅវត្តល្អអរញ្ញរាំងសៃនេះអាចារ្យគណៈកម្មការកាន់ជើងលោកខាងនេះកាន់ជើងទៅញុះញង់ឲ្យឆ្លោះគ្នាបែកគ្នាជាពួកក្រុមពេញតាវត្តត្រូវអនន្តរយកម្មទោសធ្ងន់បំផុតតែដែលអាត្មាលើកមកសម្ដែងចង់បញ្ជាក់អំពីលោកឪពុកអ្នកម្ដាយទេប៉ុន្តែពុំមានជាតើបតាកតងហ្នឹងក៏ប្រាប់ទាំងអស់ទៅហ្នឹងអត់បានទេតែទៅប៉ះពាល់ក្រោយទៅនិព្វាននរកលែងងើបហើយអនន្តរកម្មគឺទៅសាយទៅភិក្ខុទេវទត្តនៅសង្ហៃឯហ្នឹងមនុស្ស4 5នាក់សពប្រពន្ធនេះនាងមេនាងចិញ្ចាមាននាវិការអីនេះសត្វទៅអនន្តរកម្មនន្ទមាណពដែលទៅរំលោភនាងអបុលវណ្ណាថេនៃជាថេរីទៅរំលោភណាអសឡាញ់តាំងពីនៅតាំងពីនាងមិនទាន់ទៅបួសដល់នាងទៅបួសក៏នៅតែសឡាញ់ព្យាយាមអញ្ចឹងទៀតដល់នាងបានបួសហើយបានញ៉ាំងកិលេសអស់សម្រេចមគ្គផលព្រះនិព្វានជាព្រះអរហន្តហើយនៅតែតាមទៅទៀតនាងទៅបិណ្ឌបាតដែលនាងចេញទៅបិណ្ឌបាតនន្ទមាណពចូលទៅក្នុងកុដិសង្ឃក្រុមក្រែងនោះដល់នាងអបុលវណ្ណាថេរីត្រឡប់មកវិញមកពេលស្អុះស្អាប់ចូលនំទៅក៏នាងក៏បក់ដោះស្អងដោះចពោវាលែងខ្លួននៅក្នុងបន្ទប់នោះនន្ទមាណពលូនចេញពីក្រែងមកទៅចាប់រំលងនោះដល់នាងអបុលវណ្ណាថេរីនាងថាមនាងមានមនាងមុខៈបរោះយើងមិនមានរិះគៀកទេសំនៀងកុំប្រព្រឹត្តប្រាប់តែនាងមិនមានរិះគៀកទេកុំឲ្យនាងថាអត់ស្ដាប់តែចេះតែរំលោភតែលបានសម្រេចរួយឲ្យគាត់រួយឲ្យចោះចេញពីគាត់បានប្រមាណផែនដីស្រុកព្រឹបទៅនាងតែទៅប៉ះពលព្រះអរហន្តណានាងថាទៅធ្ងន់ទៅគាត់នាងបានថាលោកឪពុកអ្នកម្ដាយនេះប៉ះពលអត់បានទេ
អានឹងសំជំរាបទៅកែនណាមួយស្អប់ម៉ែស្អប់អើអីសំបីតែសម្រៃគំរោះគំរើយទៅម៉ែអើបាបដែរយើងប្រមាថមាក់ញ៉ៃព្រះទី1របស់យើងនឹងសំជ្រាបចាំងលោកឲ្យតម្លៃ4ខ្ពស់បំផុតក្នុងពុទ្ធសាសនាអត់មានអណាខ្ពស់ទេឈៀងទេបានពាក្យពុទ្ធសាសនាថាអនន្តគុណមេតុគុណបេតុគុណគុណរបស់ម្ដាយគុណរបស់ឪពុកសរសេរលេខរៀបរាប់បានដែរដល់ក្រិនតែមួយអសង្ខ័យនេះទៅសេរលេខ1 0140 0ពីក្រោយថាមួយអសង្ខ័យជុំបើវាអនន្តគុណមានលេខណាទៅសេរវាច្រើនពេកបានអនន្តអនន្តរូបប្រមាណវាអត់បានហើយលោកធៀបឲ្យយើងនឹងថាយើងចង់ពិពារណារៀបរាប់ពីគុណរបស់ម្ដាយឪពុកយើងនឹងលោកឲ្យយកភ្នំព្រះសនេមកធ្វើជាដងបកាតសេឲ្យយកទឹកសមុទ្រមកធ្វើជាទឹកខ្មៅជាលក់ឲ្យយកមកតសេយកផែនដីនេះមកធ្វើជាក្រដាសឲ្យតសេទៅតលតរិចអបកានឹងអស់ខាស់ទឹកសមុទ្រអស់ធ្លុះផែនដីតសេរំលឹកគុណនឹងណាបរិយាយពីគុណនោះអត់នៅតែអត់គ្រប់អត់គ្រប់នៅតែមិនរួចទៀតអរិយកូនដែលដឹងគុណមាតាបិតាយកម្ដាយឲ្យជិះលើស្មាខ្លួនមកខាងឪពុកឲ្យជិះស្មាខ្លួនមកខាងឲ្យគាត់នៅសម្រានក៏លើនឹងអានេះធៀបឧបមាណាគាត់សម្រានក៏លើនៅបន្ទោបង់ក៏លើនៅពិសាមកហូបអាហារឯកណោនៅទាំងយប់ទាំងថ្ងៃមួយជីវិតរបស់យើងក៏នៅតែមិនរួយណាគុណវាក្រៃលែងណានឹងសូមអញ្ញញាតពុទ្ធបរិស័ទជាតិនេះនិយាយពីពុទ្ធសាសនាគឺប្រពន្ធលោកឲ្យតម្លៃមនុស្សអត់បានឲ្យតម្លៃទេវតាប្អូនប្រព្រំណាណាទេឲ្យតម្លៃតែមនុស្សរួយសាសនាដតីគេឲ្យតម្លៃទេវតាតែប្រពន្ធឲ្យតម្លៃទេឲ្យតម្លៃតែមនុស្សនៅតាមនៅលើផែនដីមានអណាបកាយជាងមនុស្សអញ្ចឹងអត់មានអណាបកាយជាងមនុស្សទេមានតែមនុស្សដែលបកាយជាងគេទាំងអស់ធ្វើអីក៏បានយើងមើលពី100ឆ្នាំមុនដូនតាយើងទៅណាមកណាដើរថ្មើរជើងជីករទេះគោរទេះក្បីជីកសេះជីកសំរីយានជំនីដល់សង្ហើយបាត់អស់លីញ៉ែមានណាយ៉ាងអងក៏មានកង់មួយជីកមានម៉ូតូមានរថយន្តជីកអើមិនក៏បាត់អស់នឹងមនុស្សថាអ្នកធ្វើណារហូតដល់ដែកតងន់រាប់តនដែកលើអាកាសនឹងទីមែននៅធ្វើតែមានទេវតាណាធ្វើយកតាមពុទ្ធមានណាបកែជាមនុស្សមានមនុស្សបកែលោកឲ្យគោរពមនុស្សដល់គ្នានឹងគ្នាហ្នឹងតែបាននេះហ៎ហើយប្រពន្ធលោកហាមមិនឲ្យយកអាទិភាពក្រៅមកជួយទេឲ្យពឹងយើងឲ្យជួយទេលោកឲ្យតែបង្រៀនមនុស្សឲ្យជួយមនុស្សគ្នាឯងតែបាននេះបង្រៀនជួយគ្នាឯងម៉ែឪឲ្យជួយកូនកូនជួយម៉ែឪប្តីជួយប្រពន្ធប្រពន្ធជួយប្តីទៅវិញទៅមកគ្រប់ប្រពន្ធទាំងអស់បលៃថាសង្កហៈសង្គ្រោះខ្មែរថាជួយគ្នាយើងមើលប្រពន្ធបំនៅបំមិនជួយគ្នាបើម៉ែឪមិនជួយកូនរស់មិនបានចម្រើនលូតលាស់អើយបើម៉ែឪចាស់ទៅបើកូនមិនជួយគាត់វិញទាំងទៅម៉េចទៅជីវិតរបស់គាត់ហ្នឹងណាវាត្រូវអាស្រ័យគ្នាហើយប្រពន្ធលោកថាកូនជាឈើច្រត់របស់ម៉ែឪសម្រាប់ទុកខ្លួនដល់ចាស់នេះដូចមានឈើច្រត់ប្រមាណម៉ែឯងឃើញឈ្មោះហ្នឹង
ឈើច្រត់មានប្រមាណ5អឺមានឈើច្រត់ដល់ទៅ5ហ្នឹងអា4ណែឈើច្រត់មក2 3 4មកតំប5អរយើងមានឈើច្រត់5អាឈើច្រត់របស់យើង5នេះវាទៅរកឈើច្រត់បានមួយមួយម្នាក់មកទៀតឡើងដំនឹងជាគ្រឿងទីពឹងរបស់លោកពុកអ្នកម្ដាយស្ដាប់បានហើយអាចាស់ទៅធ្វើអីមិនកើតតែគ្មានប្រកែកអីទេទៅតែពឹងកូនទៅអស់ហើយណាអានោះដល់ពឹងហ្នឹងឯណែនឹងអាឡបន្ថែមទៅលើកូនឲ្យជួយជ្រោមជ្រែងឲ្យពុកម្ដាយឲ្យកាន់តែខ្លាំងឡើងទៀតប៉ុន្តែมันបានមានឱកាសដើម្បីនឹងសម្ដែងអំពីប្រពន្ធលោកឲ្យកូនជួយម៉ែឪនឹងជួយដៃប្រការណាក៏មានប្រមាណអត់សម្ដែងបានអស់ពេលអស់វេលាហើយនេះអាចារ្យអង្គុយបន់ឲ្យតែចប់ងានធ្វើអីតទៅទីណាអាត្មាដឹងហើយដឹងណាអាចារ្យបន់ឲ្យតែចប់តែប្រពន្ធទៅពិធីកម្មទៀតមកដល់តែបណ្ដងឯងនៅនេះចាំមិវត្តនៅ4500នៅណែនសាលានឹងទៀតនោះអេអាសនោះដែរនៅគេចិត្តល្អទាំងហើយនេះគុណមន្តទេសនាទៅយមណាសុចិត្តចាំនៃគុណរាអ្នកចាំនៅស្រុកកំពង់ស្វាយខេត្តកំពង់ធំនោះនឹងយុបស្មណាទៅទៅដល់អានឹងបានចាំអានឹងបានចាំសូមឲ្យញោមញាតដឹងរួចព្រះសម្មាសម្ពុទ្ធលោកសំដែងតែធ្វើកតញ្ញូកូនប្រុសកូនស្រីណាដែលមានកតញ្ញូដឹងគុណមេត្តាបិតានឹងថែរក្សាឲ្យជីវិតលោករស់នៅដោយប្រពៃធ្វើកតញ្ញូនឹងជួយទ្រទ្រង់កូននឹងឯងរក្សាកូននៅក្នុងជីវិតរស់នៅទោះបីកូននឹងធ្វើស្រែក្តីចម្ការក្តីជំនួញជួយប្រែក្តីមន្ត្រីរាជការអីធ្វើកតញ្ញូត្រត្រត្រង់ឲ្យបានធ្វើស្រែក៏កើតចម្ការក៏កើតជំនួញក៏ចំណេញមន្ត្រីរាជការកលាំងបនឆ្លងស័កជានិចនេះធ្វើកតញ្ញូដែលប្រពន្ធលោកសំដែងធ្វើកតញ្ញូនេះស្មើនឹងចិនថោងសុយថោងសុយចិនផ្សេងហើយសំជាចិនតែម៉ែឲ្យចាស់ចាស់គេដើររោចិនខ្សែទៅម៉ែរោដីតណាហងសុយហើយតែម៉ែងាប់ទៅយកទៅទន្លាក់ដាក់តណាញ់ថាដីហងសុយនោះជួយឲ្យកូនរោស៊ីបានកើតបានមានបានមានហេតុផលបាននឹងជំនឿរបស់គេយើងដឹងថាម៉េចប៉ុន្តែហង្សីពុទ្ធសាសនាគឺកតញ្ញូនឹងឯងនឹងចឹងទោះបីយើងប្រាថ្នាដើម្បីត្រាស់ដឹងជាប្រពុតក្តីក្តីត្រូវតែមានធ្វើកតញ្ញូនឹងមួយផងបានទៅសាងបារមីមានធ្វើកតញ្ញូកតញ្ញូជាខោត្រៃកោតធ្វើអសច្ចៈកតញ្ញូខន្តីជាកម្ពុជារបស់ធើបុគ្គលណាដែលមានធើ3នេះបុគ្គលនោះជាបណ្ឌិតជាសប្បុរសក្នុងជីវិតសច្ចៈគឺពេញកតញ្ញូក៏ដឹងគុណខន្តីគឺអត់ធន់ធើ3នេះងាយដែរណាបងប្រពន្ធលោកពន្យល់រៀនមនុស្សឲ្យកើតមានចឹងវិញកូនដែលមានធើកតញ្ញូនឹងជីវិតរស់នៅក៏ទេវតារសាដែរបពុលសំដែងយ៉ាងខ្វះឲ្យទេវតានៅក្នុងភូមិនៃតាមខ្លោងទ្វារតាមកំពែងតាមចេតដីប្រាសាទព្រៃព្រំមានទេវតាក៏រុកទេវតាភូមិទេវតាទេវតាមានច្រើនណាស់ណាមានទេវតាក្នុងឋានសួគ៌ក្នុងទិព្វវិមានលើកំពូលភ្នំក្នុងទន្លេក្នុងព្រៃទីវាលស្រែចម្ការមានទាំងអស់ទ
េវតាវាមានបុណ្យខុសគ្នាទេវតាណាបុណ្យធំកើតក្នុងឋានសួគ៌ទៀបមកកើតប្រទៀបទៀតប៉ុន្តែទេវតាទាំងអស់ទោះបីទៀបខ្ពស់ជាងគ្នាប្រើសត្វរបស់ទឹកដូចគ្នាទាំងអស់ហើយនេះរូបទេវតានៅតាមភូមិតាមដើមឈើហ្នឹងអាលោកឃើញបុគ្គលដែលមានធឿកតញ្ញូមានពួកសត្រូវពួកអាក្រក់ពីលណាចង់មកបៀតបៀនដល់យើងទេវតាលោកផ្នែកលោកបញ្ជាមិនឲ្យដល់ចង់យើងទេជួយបានប៉ុណ្ណឹងទេណាបើតែជួយសុំមួយពីនឹងទៀតអត់បានទេព្រោះតែលោកជួយបញ្ជាពួកសត្រូវដោយសារយើងនឹងល្អជាបុគ្គលមានធឿកតញ្ញូបានលោករសាមិនចាំពិបាកហៅលោកទេទូននេតិតែតែទៅសុំឲ្យលោកឲ្យអីទីទេវតាគ្មានអីឲ្យទេតែបានទេត្រង់ហ្នឹងដែរប្រពន្ធលោកសំដែងថាអ្នកឯងចាំឲ្យទេវតាជួយអ្នកឯងឲ្យអ្នកឯងជួយខ្លួនឯងមុនទេវតាជួយក្រោយជួយខ្លួនយើងមិនក៏យើងធ្វើល្អហ្នឹងឯងយល់ទេជាកូនមានធឿកតញ្ញូគោរពមាតាបិតាមានសិលមានទានមកជាដើមសត្វតែអំពើល្អដល់ទេវតាឃើញអត់បែទ្វេទេមិនមើលប៉ុណ្ណាំទេជួយរសាយពលលោកសំដែងនេះឯងចង់ឲ្យទេវតាជួយឯងឯងជួយខ្លួនឯងមុនសិនទេវតាជួយក្រោយទេអញ្ចឹងបើយើងប្រព្រឹត្តអំពើក្រទេវតាឯណាមកជួយមនុស្សអាក្រក់ហ្នឹងព្រោះទេវតាគេមានសិល5អើបើយើងដើរតែលួចគេដើរតែសម្លាប់គេទេវតាណាមកជួយចោលមកការពារចោលមកការពារខេតកអ្ហ្នឹងវាមានទេអានេះត្រូវយល់ចាំអើឡៅសម្ដែងធឿប៉ុណ្ណឹងបានចប់ហើយសំចប់ហើយណាទៅជុំវិញខ្លួនណាប៉ុណ្ណឹងពុកភូមិទេវតាហ្នឹងអានេះចាំចាំចប់ប៉ុណ្ណឹងហើយបាទម៉ោង4ជិត5ហើយអកធរទេសនាដែលអាត្មាភាពសម្ដែងក្នុងឱកាសនេះគឺសម្ដែងពីបុណ្យខែភ្លឺដែលប្រពន្ធសម្ដែងឲ្យកូនចៅនឹងធ្វើបុណ្យចំពោះមាតាបិតាដែលលោកមានជីវិតរស់នៅឲ្យប្រាប់តែមាតាបិតានឹងជាទេវតារសារយើងមាតាបិតាជាគ្រូទី1បំរៀនយើងមាតាបិតាជាព្រះព្រំរសារយើងមាតាបិតាជាព្រះអរហន្តអរសន្តែមពីវិមាត់ទីនិយាយព្រះអរហន្តដែលយើងសប្តាហ៍ថ្ងៃយើងអត់ដឹងទេខែភ្ជុំខែចូលឆ្នាំយកចង្ហាន់សម្លទៅប្រគេនព្រះសង្ឃទៅដល់ថ្វាយគុំព្រះសង្ឃអើយបីដងលើកមកអាប្រគេនព្រះសង្ឃនៅទន់ភ្លន់ណាតែដល់សល់សម្លពីវត្តមកដួសជូនម៉ែដួសសម្លយកទៅឲ្យម៉ែតែដល់មិនបានជូនបងតែដល់ដាក់សម្លលើតុតែតម៉ែហើយនឹងខ្ញុំយកសម្លមកជូនយ៉ាងប្រសើរផងណាយកទៅឲ្យសម្លគេឲ្យបាយឆ្មាស៊ីទេលុបចេញត្រូវយកដួសម្ហូបអាហារទៅបូជាព្រះកន្លោងហើយសុំយកទៅវត្តប្រពន្ធលោកបានរៀនយ៉ាងស្ដាប់បានទេហើយអាផ្ទុយយ៉ាពីមុនទៅអសល់ពីវត្តបានយកមកជូនម៉ែឥឡូវប្រពន្ធថាឲ្យបូជាម៉ែឪមុនព្រះអរហន្តមុនសុំទៅបូជាប្រគេនព្រះសង្ឃក្រោយបើម្ហូបនឹងវាតែចែកវាមិនបានទេមាតាបិតាណាយកទៅបូជាក៏ទៅស្រាច់ឲ្យមិនបាច់យកទៅវត្តទេម៉ាបានអាត្មាបានរៀនដោយអត់មាត់ឯងហើយអញ្ចឹងមកតែគេទៅជូនម៉ែឪគេអត់អាត្មាមិនអត់ហ្មងអីទេអត់ក៏អត់ទៅអីទេឲ្យតែបានកូនចៅនឹងបានគោរពបូជាលោកឪពុកអ្នកម្ដាយហ្នឹងអញ្ចឹងតែបានទេលះបង់ចេញ
ដើរផ្ទុយពីមុនវាខោកអញ្ចឹងតែកម្មវិធីស្អែកហ្នឹងត្រូវដួលមកអាមកបូជាក្រាបសំពះជូនមេដាមសំប្រគេនប្រសងក្រោយតែមែនទេអាចារ្យណាខ្ញុំធ្វើឲ្យត្រឹមត្រូវតាមល្អតាមមេគានៃពុទ្ធសាសនាចឹងធ្វើទេសនាក្នុងកម្មនេះក៏សំគួរតាមកាលវិលាតែសំប្រមូលនៅកសលផលបនដែលកើតពីធ្វើទេសនានេះបើអតិជូនចំពោះលោកអពងលោកអពងអត់ដែលមាននាមថាឌូរ៉េននឹងអ្នកម្ដាយឈ្មោះហេមពោបើសុំឲ្យលោកធ្វើទឹកចិត្តត្រេកអររីករាយសប្បាយនៅធ្វើកតញ្ញូដែលកូនប្រុសកូនស្រីបានឧទ្ទិសឲ្យចំពោះលោកនឹងសុំឲ្យលោកមានសុខភាពល្អអមមានអាយុវែងយឺនយូរនៅជាម្លប់របស់កូនចៅតរៀងបានវែងឆ្ងាយទៅទៀតសូមឲ្យលោកអនុមោទនាត្រៃអរចំពោះកុសលផលបុណ្យដែលកូនចៅឧទ្ទិសជូននៅឱកាសនេះម្យ៉ាងក៏សូមឧទ្ទិសកុសលផលបុណ្យជូនចំពោះអាលោកជីតាដែលឈ្មោះថាធីវសារ៉េតនិងព្រមទាំងពុពការជនដែលលះលោកទៅហើយសូមលោកអ្នកមានគុណទាំងអស់អនុមោទនាត្រៃអរកុសលផលបុណ្យជាធម៌ជាតិកណានុពទាននេះធម្មទានជូនដល់លោកអើយកូនស្គាល់ខ្លួនឯងអាត្មាមិនស្គាល់ឈ្មោះផងណាប្រើអីសម្បាំប្រដែងងប់សំឡងមានគុណទាំងអស់នេះអត់ទិសទៅសពគ្រប់សណ្ដានអាសំមេលោអនុមោទនាត្រៃអតតួកសលផលបន់នៃកូនចៅប្រុសស្រីអតិជូនទៅលោកដោយសេចក្តីរីករាយហើយឥឡូវត្រឡប់មកអ្នករស់ដើមបន់វិញសំអោយកូនចៅទាំងអស់ញោមញាតអ្នកស្ដាប់ធម៌ទេសនាក្នុងឱកាសនេះសូមឲ្យចម្រើនលូតលាស់ដោយបញ្ញាដោយអំណាចការស្ដាប់ធម៌ទេសនាឲ្យស្គាល់ថាម៉ែឲ្យជាទេវតាទី1ម៉ែឲ្យជាគ្រូទី1ម៉ែឲ្យជាប្រព្រំម៉ែឲ្យជាព្រះអរហន្តស្ដាប់បានទេឲ្យស្គាល់ប៉ុណ្ណឹងប្រពន្ធលោកឲ្យតម្លៃឲ្យស្គាល់ប៉ុណ្ណឹងអាចង់ដឹងអីទៀតចាំវេលាក្រោយសូមបញ្យល់តទៅទៀតមានបុណ្យអីទៅហៅមកទេទៀតបានទេសម្អាញោមញាតិកូនចៅទាំងអស់ចម្រើនលូតលាស់ដោយបញ្ញាបញ្យល់ពាក្យបញ្ញាមួយម៉ាត់ទៀតចំក្រោយបញ្ញាជាភាសាបាលីសំស្ក្រឹតថាប្រាជ្ញាប្រែជាខ្មែរសេចក្តីដឹងទូទៅដឹងអាក្រក់ដឹងល្អហ្នឹងជាទូបញ្ញាហើយមនុស្សរស់នៅដោយបញ្ញាជាមនុស្សដែលប្រសើរបំផុតសម្រាប់ពុទ្ធសាសនាពុទ្ធលោកសំដែងយ៉ាងត្រូវសំសំបញ្ញាការស្ដាប់ធម៌ទេសនានេះអ្នកស្ដាប់ដែលល្អកើតបញ្ញាព្រោះធម្មទានឲ្យទានធឿគឺឲ្យបញ្ញាដល់អ្នកស្ដាប់អ្នកមីមីរតនតយ៉ាងខ្ញុំព្រះករុណាសូមបងអូនកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រ័យគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1ដែលជាកែវដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់បំផុតនិងរូបកែវអវ័យដ៏ទីណាក្នុងលោកនេះយកមកព្រៀបទីមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពសំចម្រើនពរញោមញាតិពុទ្ធបរិស័ទ
ជាបាសកឧបាសិកាទាយកទាយិកាពុទ្ធមេមិកជនគ្រប់រូបទាំងឡាយដែលមានវត្តមាននៅក្នុងគេហដ្ឋានរបស់លោកអ្នកម្ចាស់កម្មវិធីបុណ្យក្នុងថ្ងៃនេះបុណ្យថ្ងៃនេះគឺជាបុណ្យលើកសពសង្ឃសកាគឺពិធីបុណ្យតម្កល់សពហើយនឹងពិធីបុណ្យធ្វើជាបណ្ណកិច្ចចំពោះសពឧបាសិកាអឺគិមហេងហៅរ៉េតដែលបានទទួលមរណកាលនៅថ្ងៃព្រហស្បតិ៍ទី4កើតខែប្រគុណឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី23ខែកុម្ភៈឆ្នាំ2023នៅវិលៀមម៉ោង 12:35 នាទីថ្ងៃត្រង់ក្នុងជនមាយុ86ឆ្នាំដោយរោគាពាធឧបាសិកាអឺគិមហេងហៅរ៉េតដែលត្រូវជាមាតាបង្កើតក្មេងនិងជាជីដូនរបស់ចៅចៅទាំងអស់និងជាញាតិមិត្តរបស់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបជាសន្តានព្រៀងលានដែលធ្លាប់ប្រស្រ័យរាប់អានគ្នាតាំងពីយូរយារណាស់មកហើយតែក្នុងឱកាសនេះឧបាសិកាបានទទួលមរណកាលទៅកាន់លោកខាងមុខផុតទៅហើយបន្ទាប់អំពីមរណកាលរបស់ឧបាសិកាគិមអឺគិមហេញហៅរ៉េតលះលោកទៅកាន់លោកខាងមុខហើយខាងក្រោយនោះសេចក្តីទុក្ខនៃការនិរាសព្រាត់ប្រាសចាកសត្វនិងសង្ខារទាំងឡាយចំពោះការនិរាសព្រាត់ប្រាសរបស់បាសិកាគិមហេងត្រូវធ្លាក់ក្របសង្កត់មកលើកូនចៅប្រុសស្រីញាតិមិត្តទាំងអស់ដែលមានជីវិតរស់នៅក្នុងមនុស្សលោកនេះរឿងរ៉ាវទាំងបាណានបាននេះមិនមែនជារឿងថ្មីគឺជារឿងចាស់មានតាំងពីយូរយារណាស់មកហើយញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់រូបក៏បានជ្រាបដែរព្រះសម្មាសម្ពុទ្ធជាបរមគ្រូត្រង់បានសម្ដែងបញ្ជាក់ប្រាប់ដល់បរិស័ទដល់មនុស្សទូទៅទាំងអស់អំពីសេចក្តីទុក្ខធំរបស់មនុស្សសជាតិនៅលើសកលលោកនេះគឺជាតិជារៀបជាធិនិងមរណៈជាតិគឺការកើតកើតនឹងគឺកើតនៅខណ្ឌ5រូបเวทនាសញ្ញាសង្ខារនិងវិញ្ញាណជាតិនឹងកើតហើយក្នុងខណ្ឌទាំង5នេះក៏ផ្ដល់នៅសេចក្តីទុក្ខដល់ជីវិតរបស់មនុស្សនោះជារីអក្រមក្រាក៏ជាទុក្ខការឈឺចាប់ក៏ជាទុក្ខសេចក្តីស្លាប់ក៏ជាទុក្ខសម្រាប់មនុស្សសត្វទូទៅទាំងអស់អ្នកដែលលះលោកនេះទៅកាន់លោកខាងមុខហើយក
ក៏យើងទាំងអស់គ្នាមិនដឹងជាលោកទៅឋិតនៅទីណាកន្លែងណាក៏អត់បានដឹងដែរនេះសម្រាប់កូនចៅប្រុសស្រីសាច់ញាតិទាំងអស់ដែលមានជីវិតរស់នៅមានសេចក្តីទុក្ខសោកកន្ទក់កន្ទែងកើតឡើងនៅក្នុងចិត្តគ្រប់គ្រប់គ្នាដោយសារការនិរិះប្រាត់ប្រាសចាក់សັດនិងសង្ខារដែលជាទីស្រឡាញ់ក្នុងឱកាសនេះនេះម្ល៉ោះហើយអស់មធ្យោបាយអស់លទ្ធភាពដើម្បីនឹងបានជួបប្រសពគ្នានៅពេលណាមួយទៀតនឹងគឺមិនមានទេសម្រាប់ជីវិតរបស់មនុស្សយើងរស់នៅដូចគ្នាជាមនុស្សកាលណាបែកប្រាត់ប្រាសចេញអំពីគ្នាទៅកាន់នៅខេត្តដតីក្ដីប្រទេសដតីក្ដីក៏យើងនឹងអាចមានសេចក្តីសង្ឃឹមថាថ្ងៃណាមួយខែណាមួយឆ្នាំណាមួយយើងនឹងអាចបានពេលមកជួបប្រទេសឃើញមុខគ្នាសាជាថ្មីឡើងវិញនឹងបុរាណថាការប្រិតរស់រីឯប្រិតក្នុងការស្លាប់នេះគឺផុតវិស័យផុតសេចក្តីសង្ឃឹមថានឹងបានជួបគ្នានៅវេលាណាថ្ងៃណាខែណាឆ្នាំណាគឺមិនមានទេសម្បីបច្ចុប្បន្ននេះមានអ្នកវិទ្យាសាស្ត្រគេបង្កើតគ្រឿងបច្ចេកទេសទំនើបដូចជាទូរស័ព្ទដែលញោមញាតពុទ្ធបរិស័ទប្រើជាទូទៅគ្រប់គ្នាទាំងអស់ឲ្យតែមនុស្សមានជីវិតរស់នៅដូចគ្នានៅស្រុកណាខេត្តណានៅប្រទេសណានៅទ្វីបណាក៏យើងអាចប្រស្រ័យទាក់ទងគ្នាបានទៅវិញទៅមកមើលគ្នាឃើញរូបហើយឬសំឡេងនិយាយគ្នាទៀតទោះបីនៅឆ្លងទ្វីបឆ្លងប្រទេសក្តីក៏ឃើញនៅជិតគ្នាបង្កើតដូចជានិយាយសារស័ព្ទទល់មុខគ្នានឹងគ្នានោះនឹងជាគ្រឿងបច្ចេកវិទ្យាគេអស្ចារ្យដែលអ្នកវិទ្យាសាស្ត្រគេខំស្រាវជ្រាវរាវរកនោះតែគ្រឿងបច្ចេកវិទ្យានេះទាក់ទងបានតែរវាងមនុស្សនិងមនុស្សដូចគ្នាទេដែលមានជីវិតរស់នៅនោះតែសម្រាប់ប្រស្រ័យទាក់ទងនឹងអ្នកដែលលះលោទៅខាងមុខហើយมันមានពោពិធីណាពេលណានឹងអាចទាក់ទងគ្នាបានទេសម្បីគ្រឿងវិទ្យាសាស្ត្រទំនើបក៏ទាក់ទងនឹងបាននឹងបានសេចក្តីដែលប្រាត់ប្រាស់គ្នានេះគឺអស់សង្ឃឹមរៀងខ្លួនសម្រាប់កូនចៅដែលមានជីវិតរស់នៅអាស្រ័យនេះក្នុងមាគ៌ានៃពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់ទូលមានដាស់តឿនដល់មនុស្សទាំងឡាយទូទៅឲ្យខំគិតរំពឹងពិចារណានៅលក្ខណៈ4យ៉ាងគឺជាតិជារៀបជាធិនិងមរណៈនេះសម្រាប់អ្នកដែលលះលោកទៅខាងមុខផុតទៅហើយលោកទៅតាមយថាកម្មអំពើផលការងារគឺកម្មដែលលោកបានធ្វើនៅពីមនុស្សហ្នឹងធ្វើល្អយ៉ាងណាអាក្រក់យ៉ាងណាបានប៉ុណ្ណាផលរបស់ការងារនឹងជាគ្រឿងទីពឹងរបស់អ្នកដែលលះលោទៅខាងមុខហើយនោះយើងគ្មានវិធីអីនឹងជួយជ្រោមជ្រែង
អ្នកដែលលះលោកទៅខាងមុខហើយនឹងបានទេដូចជាក្នុងកម្មវិធីបុណ្យនេះលោកក្រុមញាតិគ្រួសារកូនចៅរបស់សពបាននិមន្តអាត្មាភាពមកសម្ដែងធម៌ទេសនាក្នុងកម្មវិធីបុណ្យតម្កល់សពក្នុងឱកាសនេះធម៌ទេសនាដែលត្រូវសម្ដែងក្នុងឱកាសនេះมันមានធ្វើណាដើម្បីនឹងប្រស្រ័យតាក់ទងនឹងអ្នកដែលលះលោកទៅកាន់លោកខាងមុខបានទេធ្វើដែលត្រូវសម្ដែងក្នុងឱកាសនេះក្រាន់តែជាគ្រឿងដាស់តឿនក្រានរំលឹកដល់ញោមញាតិពុទ្ធបរិស័ទទាំងឡាយដែលមានជីវិតរស់នៅជាមនុស្សដូចគ្នានឹងទេពោដើម្បីឲ្យរំពឹងឲ្យគិតពិចារណាកុំប្រហែសទ្វេឲ្យពិចារណាថាសេចក្តីទុក្ខធំរបស់មនុស្សដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយនោះពោយើងដឹងយើងឮគ្រប់តែគ្នាប៉ុន្តែយើងក្រន្តប៉ះអេះទ្វេមិនបានគិតបានពិចារណាពលនៅពាក្យទូលមានជាអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលបានទ្រង់សម្ដែងដាស់តឿនយើងទេម្យ៉ាងទៀតដូចជាញោមញាតិពុទ្ធបរិស័ទជាដែលចូលមកអនុមោទនារួមរួមក្នុងកម្មវិធីបុណ្យសពនេះហើយតែចូលមកចូលរួមរំលែកមរណៈទុក្ខណាចំពោះក្រុមញាតិគ្រួសាររបស់សពហើយជាងកាលក៏យើងទាំងអស់គ្នាអត់បានគិតរំពឹងពិចារណាទេថាខ្លួនយើងក៏នឹងត្រូវមានដំណើរតែមួយផ្លូវតែមួយគឺទៅកាន់សេចក្តីស្លាប់នេះដូចតែគ្នាអត់បានគិតបានរំពឹងទេមកដល់យើងក្រាន់តែមានសេចក្តីស្រណោះអាឡោះអាឡៃសោកសំរែងចំពោះអ្នកដែលលះលោកទៅកាន់លោកខាងមុខហើយនេះតែយើងអត់បានគិតខ្លួនយើងថាយើងក៏ជាមនុស្សជាបេក្ខភាពរបស់ខ្មោចដែលត្រូវស្លាប់តាមគ្នាតគ្នាទៅយើងអត់បានគិតទេនេះខ្វះបញ្ញានឹងសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបព្រះពុទ្ធទ្រង់សម្ដែងថាអតានាំងឧបមង្កត្វាយើងចូលមករួបរួមក្នុងកម្មវិធីបុណ្យសពនេះមានអ្នកដែលលះលោកទៅកាន់លោកខាងមុខអស់ហើយនឹងមានផ្ទះតាងគឺសាកសពនេះនៅតម្កល់ក្នុងក្តារមឈូសហ្នឹងឯងយើងត្រូវពិចារណាសង្វេគដល់រូបរាងកាយរបស់យើងដែលមានជីវិតរស់នៅនេះថាយើងក៏នឹងត្រូវទៅកាន់ផ្លូវហ្នឹងដែរឲ្យគិតថាចឹងតតែសម្រាប់ញោមញាតិភិកច្រើនអត់បានគិតទេគិតសំណោះអាឡោះអាឡៃតែអ្នកដែលលះលោកទៅហើយតែខ្លួនឯងដែលជាបេក្ខភាពខ្មោចដែលត្រូវស្លាប់ប្រខាំងក្រោយនឹងគេទៅធ្វើដំណើរតាមក្រោយយើងមិនបានគិតទេនឹងសម្រាប់ញោមញាតិពុទ្ធបរិស័ទត្រូវយល់អំពីអវាទរបស់ព្រះសម្មាសម្ពុទ្ធពោលដែលព្រះអង្គទ្រង់សម្ដែងដាស់តឿនទូលមានហ្នឹងឲ្យយើងរំពឹងគិតពិចារណាបើកាលណាយើងទាំងអស់គ្នាយើងគិតពិចារណាថាយើងកើតមកហើយជាតិហ្នឹងមានកំណើតមកហើយវាត្រូវចាស់ត្រូវឈឺត្រូវស្លាប់ឲ្យពិចារណាអញ្ចឹងវិការកើតចាស់ឈឺស្លាប់នេះ
ជាលក្ខណៈសាមញ្ញទូទៅជាមិនផុតកិច្ចមិនរួយត្រូវគិតថាយ៉ាងអបញ្ចឹងមុនយើងនឹងលះលោទៅខាងមុខនេះយើងត្រូវធ្វើអីជាអវាទរបស់ព្រះសម្មាសម្ពុទ្ធថាឲ្យយើងខំសន្សំធ្វើសេចក្តីល្អលះបង់សេចក្តីអាក្រក់សេចក្តីល្អគឺកើតឡើងពីកាយវាចាចិត្តសេចក្តីអាក្រក់ក៏កើតពីកាយវាចាចិត្តរបស់ផងយើងដែរកាលណាយើងធ្វើអំពើអាក្រក់នឹងផ្ដល់ផលអាក្រក់នឹងឲ្យដល់យើងយើងធ្វើអំពើល្អនឹងផ្ដល់ផលល្អដែលយើងធ្វើនឹងយើងធ្វើអំពើណាធ្វើការងារណាកម្មណានឹងកម្មនោះនឹងផ្ដល់ឲ្យផលដល់យើងអ្នកធ្វើនឹងខានបានទេព្រះសម្មាសម្ពុទ្ធត្រង់សម្ដែងប្រាប់ថាសភាវៈ4យ៉ាងដែលគេរារាំងវិញមិនឈ្នះសភាវៈ4វាងដែលរារាំងមិនឈ្នះនឹងទី1គឺចាស់ក្រមគ្រាណាជរាចាស់ក្រមគ្រាញោមញាតមើលដានណាចង់បានចាស់ក្រមគ្រាឲ្យកើតមានរូបរាងកាយរបស់ខ្លួនអត់មានទេសំបីតអ្នកបច្ចេកទេសអ្នកវិទ្យាសាស្ត្រនៅលើលោកខាងអសតការីនិងអ្នកស្រាវជ្រាវរាវរោគអសតឆ្នាំសម្រាប់ព្យាបាលរោគរបស់មនុស្សក្នុងពេលដែលមានជំងឺមកយកមករងាប់រោគគេមិនស្វះស្វែងរោគតែអសតឆ្នាំសម្រាប់ព្យាបាលរោគទេគេរោគទាំងអសតដែលសម្រាប់ទប់ទល់កុំឲ្យរូបរាងកាយនឹងវាជារាក្រមគ្រាទៅនោះតើគេខំស្វែងរោគសម្បើមមានទាំងអសតឆ្នាំយកមកលាបទៀតបើយកមកលាបលូនពីក្រៅទៀតដើម្បីជួយទុកកុំឲ្យចាស់ក្រមគ្រានេះវាកើតមានដល់រូបរាងកាយនោះតែទោះបីជាខំព្យាយាមប៉ុណ្ណាក៏មិនទាន់ឃើញបានទទួលលទ្ធផលអ្វីល្អពីការទុកកុំឲ្យរាងកាយយើងនេះវាក្រមគ្រាជារាទៅបានទេព្រោះគេខំណាអកិមែនបងើយកន្តើយតែប្រកគេគិតថាមនុស្សទាំងអស់គ្មានណាចង់ចាស់ទេមិនចឹងគេខំរោអសតតែអត់ទៅបានសម្រាប់ជោគជ័យក្នុងការរៀបរៀងរូបរាងកាយមិនឲ្យជារាទេរីទី2ជំងឺរោគគេនេះក៏នេះវិទ្យាសាស្ត្រគេខំស្រាវជ្រាវរាវរោអសតដើម្បីនឹងមកព្យាបាលរងាប់រោគគៀនហ្នឹងដែរបងព្រោះរោគគៀននេះជំងឺនេះក៏គ្មាននរណាចូលចិត្តពេញចិត្តចង់បានដែរបើទៅបែរមិនចង់បានក៏វាត្រូវតែកើតអរិញនេះអសត្តការីគេខំស្រាវជ្រាវរាវរោគឆ្នាំមករងាប់ព្យាបាលជំងឺហ្នឹងយកមកព្យាបាលរងាប់បានតែក្នុងពេលដែលអាយុវាមិនទាន់អស់ទេតែដល់កាលកំណត់អាយុវាអស់ហើយឆ្នាំពីណាពេទ្យពីណាបកាយាណាក៏ជួយវាមិនជាដែរព្រោះនឹងជាទិដ្ឋភាពដែលយើងឃើញជាក់ស្ដែងទាំងអស់គ្នាហើយធ្វើម៉េចក៏ទុំមិនជាជំងឺរោគាណោះរិទ្ធទី3គឺសេចក្តីស្លាប់មរណៈនឹងក៏ទុំវាមិនជារៀមិនជាអាមបានដែរអានេះព្រះអង្គលោកសម្ដែងយ៉ាងណាព្រះពុទ្ធលោកសម្ដែងសភាវៈ4យ៉ាងដែលរារាំងមិនឈ្នះអាមបាននឹងដល់ទី4គឺផលរបស់កម្មផ
ផលរបស់កម្មរៀបរៀងមិនឈ្នះដែរប៉ុន្តែខ្មែរយើងអ្នកកាន់ពុទ្ធសាសនានឹងមិនយល់ពាក្យថាកម្មនឹងសោះមកពីពាក្យកម្មនឹងជាភាសាបាលីអានជាបាលីថាកម្មៈខ្មែរយកមកប្រើក្នុងប្រយោគភាសារបស់ខ្មែរថាកម្មបើប្រែជាភាសាខ្មែរថាអំពើការងារដែលយើងធ្វើគ្រប់គ្នាដោយកាយដោយវាចាចិត្តនឹងឯងឈ្មោះថាកម្មផលរបស់កម្មរៀមិនឈ្នះហាមមិនបានតែកាលណាមនុស្សណាបុគ្គលណាធ្វើអំពើអីល្អក្តីអាក្រក់ក្តីត្រូវតែឲ្យផលទុំមិនបានទេរៀរៀងមិនឈ្នះទេអតិហោដូចជាញោមញាតពុទ្ធបរិស័ទមនុស្សទូទៅនៅលើពិភពលោកមានការសិក្សារៀនសូត្រជាតួយ៉ាងញោមញាតរៀនវិជ្ជាអីបានទទួលចំណេះចេះដឹងពីវិជ្ជាដែលខ្លួនរៀនហ្នឹងឯងបើរៀនវិជ្ជាខាងពេទ្យចេះក្អួនពេទ្យចេះព្យាបាលជំងឺបើរៀនខាងច្បាប់ក៏ចេះដឹងច្បាប់បរិញ្ញភាសាអីក៏ចេះភាសានោះគ្រប់តែភាសាកាដែលយើងរៀនហើយវាចេះមកនឹងជាផលរបស់ការងារដែលយើងធ្វើឲ្យទុបមិនជាទេមិនដែលថាណារៀនអីវាមិនឲ្យផលវាមិនចេះពីការរៀននឹងវាអត់មានទេនឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសភាវៈអា4យ៉ាងនៅលើโลกនេះដែលគេរៀនរៀងទុបមិនឈ្នះមាន4ហ្នឹងឯងចាស់ជារាក្រមគ្រាទុំមិនឈ្នះជំងឺព្យាធិរោគាក៏ទុំមិនឈ្នះសេចក្តីស្លាប់ក៏ទុំមិនឈ្នះផលរបស់ការងារដែលយើងធ្វើមកក៏ទុំអត់ឈ្នះដែរនឹងសំជម្រាបដល់ញោមញាតពុទ្ធបរិស័ទឲ្យយល់អំពីពាក្យទូមានព្រៀងប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអ្វីសំខាន់បំផុតគឺផលរបស់ការងារគឺកម្មដែលយើងធ្វើហ្នឹងឯងជីវិតរបស់មនុស្សសัตว์លោកទាំងអស់នៅលើពិភពលោកនឹងតែងតែអាស្រ័យនៅផលរបស់ការងារដែលខ្លួនធ្វើខ្លួនធ្វើការងារយ៉ាងណាបានទទួលផលមកយ៉ាងហ្នឹងឯងជីវិតរបស់មនុស្សទាំងអស់នឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ចាស់បានលោកឲ្យបង្រៀនឲ្យយើងនេះពិចារណានៅអភិណហបច្ចវេកណៈ5យ៉ាងឲ្យយើងរៀនចន្ទិញឲ្យដឹងឲ្យចេះឲ្យយល់អភិណហបច្ចវេកណៈ5យ៉ាងហ្នឹងមួយគឺកម្មសកមហេបល័យប្រែជាខ្មែរថាការងារដែលយើងធ្វើហ្នឹងជារបស់យើងការងារដែលយើងធ្វើសប្តាហ៍លើវើកហ្នឹងមិនឈប់ហ្នឹងកាយវាចាចាអានឹងជារបស់របស់យើងណាទី2កម្មតិយាតោថាការងារដែលយើងធ្វើនឹងជាទ្រព្យសម្បត្តិរបស់របស់យើងទី3កម្មយោនិថាការងារដែលយើងធ្វើនឹងអាចជាពូជអាចជាកំណើតរបស់របស់យើងឲ្យយើងកើតទៅតាមការងារដែលយើងធ្វើហ្នឹង
កម្មតិយាតូកម្មផលកម្មការងារយើងធ្វើនឹងជាញាតជាមិត្តជាសន្តានរបស់ពលយើងកម្មបដិសរណោអំពើការងារដែលយើងធ្វើនឹងជាគ្រឿងរលឹកឲ្យយើងនឹកឃើញនៅការងារដែលយើងធ្វើប្រកការងារដែលយើងធ្វើហើយมันអាចនឹងបំភ្លេចបានទេដោយជាងរៀនយ៉ាងតែយើងរៀនចំណេះអីរៀនវិជ្ជាអីវាចេះចាំមកចឹងម្ល៉េះអំពើការងារដែលយើងធ្វើវាដិតជាប់នៅនឹងហើយអត់រលុបបានទេម្ល៉េះយ៉ាងកម្មង្គរសាមីកាលណាយើងធ្វើអំពើណាយើងត្រូវអាស្រ័យផលរបស់អំពើដែលយើងធ្វើនឹងឯងនឹងសូមឲ្យញោមញាតពុទ្ធបរិស័ទអាទាំងឡាយគ្រប់គ្នានឹងជ្រាបចឹងអីអំពើដែលយើងធ្វើនេះដែលធ្វើពីកាយវាចាចិត្តរបស់យើងនេះយើងត្រូវពឹងផលរបស់ការងារដែលយើងធ្វើតាំងពីយើងនៅពីមនុស្សនេះក៏យើងពឹងការងាររបស់យើងធ្វើដែរញោមញាតពុទ្ធបរិស័ទយើងគិតមើលមកជីវិតយើងទាំងអស់គ្នាដែលរស់នៅសប្តាហ៍យើងមានចំណេះចេះដឹងមានទ្រព្យមានសម្បត្តិយោស័កអីសម្រាប់ជីវិតយើងដែលជាមនុស្សនេះគឺកើតឡើងតាពីអំពើដែលយើងធ្វើដោយកាយវាចាចិត្តគឺកម្មនឹងឯងបើឡើយថាកម្មកម្មឯតំពើឬការងារដែលយើងធ្វើនោះយើងត្រូវអាស្រ័យការងារនឹងឯងនឹងជារឿងពេទ្យហើយវេលាយើងលះលោកនេះទៅកាន់លោកខាងមុខទៀតត្រូវអាស្រ័យទីពឹងផលរបស់ការងារអំពើដែលយើងធ្វើពីមនុស្សដោយកាយវាចាចិត្តនឹងដែលយើងធ្វើល្អអមៀងផលកុសលល្អជួយទ្រទ្រង់ជីវិតយើងយើងធ្វើអាក្រក់ផលនៃសេចក្តីអាក្រក់ជួយទ្រទ្រង់ជីវិតយើងឲ្យទៅមានភពកំណើតកើតនៅក្នុងពេលខាងមុខនឹងទៀតអត់មានទីពឹងឯតែទីពឹងប៉ុណ្ណឹងឯងដូចជាបាសិកាអឺកេមហេញហៅរ៉េតនេះដែលកើតទទួលមរណៈតកាលទៅកាន់លោកខាងមុខហើយមាននរណាជូនក៏ទៅបានអត់ទេសំបីកូនចៅសាច់ញាតិទាំងបានបានអាចដែលជាទីស្រឡាញ់ទីរាប់អានដល់ចិត្តស្និទ្ធរបស់ពលកើតក៏មិនអាចជូនទៅបានដែរគឺជឿនទៅតែម្នាក់ឯងត្រមោចត្រមង់មានតែផលរបស់អំពើកាលដែលកើតរស់កើតធ្វើអំពើអាក្រក់ឬល្អយ៉ាងណាផលរបស់អំពើនឹងឯងជួយជូនដំណើរជាធម្មពលជួយទ្រទ្រង់កត់ទៅកាន់ទីដែលគួរសមទៅតាមផលរបស់ការងារដែលគាត់ធ្វើល្អអាក្រក់កាលគាត់មានជីវិតរស់នៅមានប៉ុណ្ណឹងអាស្រ័យប៉ុណ្ណឹងអើតបបីយើងទៅកាន់និព្វានទីក្ដីទៅកាន់ឋាននិព្វានចេញចាក់ទុកនេះទៅកាន់និព្វានហ្នឹងទៅដោយសារតែអររបស់ការងារតង្វើដែលយើងធ្វើនឹងឯងអត់មានអីក្រៅពីណាទេនឹងបានពុទ្ធសាសនាប្រពន្ធលោកសំដែងប្រាប់ថាខ្លួនត្រូវទីពឹងខ្លួនមនុស្សយើងក៏មានទីពឹងណាក្រៅពីខ្លួនយើងបានទេគឺនេះសំបីតកូនចៅសាច់ញាតិបងប្អូនយើងជាទីស្រឡាញ់ដល់ពេលមេត្តាបិតាលះលោកនេះទៅកាន់លោកក៏មកអត់ជូនដំណើរក៏ទៅបានទេមានពិធីទេសណោះសណោអាឡោះអាឡៃចំពោះកើតក្រិនតែ
នាំគ្នាសម្រក់ទឹកភ្នែកខ្សឹកខ្សួលប៉ុណ្ណឹងឯងគ្មានមធ្យោបាយឲ្យជូនក៏ទៅបានដែរវាអត់មានពិធីទេបើគាត់រស់នៅជាមនុស្សនេះគាត់ត្រូវការអញ្ជើញទៅណាមកណាគាត់ធ្វើទៅណាមកកូនចៅអាចជូនក៏ទៅបានមានយានមានយន្តឲ្យដឹកនាំជូនក៏ទៅឲ្យតែជាមនុស្សបើសម្រាប់លះលោកទៅកាន់លោកក៏មកគឺឯកោត្រមោចត្រមងខ្លួនទីពឹងខ្លួនហើយគ្រប់តែគ្នាយើងអ្នកទៅក្រោយគេនឹងក៏គ្មានអ្នកជូនយើងដែរទៅតែម្នាក់ឯងត្រមោចត្រមងនៅសពអញ្ញុំយត់ដឹងច្បាស់ប្រកបចាស់ហើយសួរថាយើងទៅកាន់លោកក៏មកទៅតាមអីណាសម្រាប់ពុទ្ធសាសនានោះថាវាទៅតាមការនឹងឃើញយថាកម្មង្កមិសន្តិបញ្ញាបាបលោកាអ្នកដែលលះលោកទៅកាន់លោកខាងមុខវាទៅតាមការចងចាំការចងចាំរបស់មនុស្សនោះវាមាន2អាមួយចងចាំនឹករលឹកនៅអំពើល្អមួយនឹករលឹកនៅអំពើអាក្រក់ចងចាំប៉ុណ្ណឹងឯងតែចិត្តនឹងលះលោកទៅនឹងមាននឹករលឹកឃើញអាការងារដែលធ្វើពីកាលណាមកនឹងនឹករលឹកឃើញក្នុងពេលនោះបើនឹកឃើញអំពើល្អទៅកាន់សេចក្តីល្អនឹកឃើញអំពើអាក្រក់ទៅកាន់សេចក្តីអាក្រក់ទៅទទួលកំណើតនៅក្នុងទីដែលអាក្រក់ទីដែលថោកទាបនឹកឃើញអំពើល្អទៅកាន់ទីដែលខ្ពង់ខ្ពស់សោកក្នុងសុគតិមានតែប៉ុណ្្នឹងឯងបានលោកថាខ្លួនទីពឹងខ្លួនក្រៅពីខ្លួនគ្មានណាជួយអីបានទេហើយពុទ្ធសាសនានេះជាសាសនាដែលពុទ្ធលោកបានរៀនឲ្យមនុស្សធ្វើការទេដោយកាយវាចាចិត្តកាយវាចាចិត្តឯដែលឈ្មោះថាខ្លួនហ្នឹងអត់ទីពឹងណាបានទេអ្នកដតីខាងក្រៅក្រិនតែគេជួយបន្តិចបន្តួចចាំជំនួយការសង្គ្រោះគ្នាជួយបានបន្តិចបន្តួចខាងសម្ភារៈប្រើប្រាស់ឲ្យបន្តិចបន្តួចមែនទេតែផលចំណេះចេះដឹងទ្រព្យសម្បត្តិអីសេចក្តីសុខទុក្ខអីគឺយើងធ្វើខ្លួនយើងទាំងអស់អត់មានណាមកជួយធ្វើឲ្យណាបានទេនឹងប្រពន្ធលោកសំដែងប្រាប់តែអញ្ចឹងបានតែទាំងជីវិតរស់នៅក្នុងមនុស្សលោកនេះក្តីលះលោកទៅកាន់បរៈលោកក្តីចេញចាកសង្សារទុក្ខទៅកាន់និព្វានក្តីគឺត្រូវអាស្រ័យទៅលើអំពើការងារដែលយើងធ្វើដោយកាយវាចាចិត្តតែប៉ុណ្្នឹងអញគ្មានអីទេអានឹងសំអញញោមញាតិជាពិសេសជីវិតដែលយើងរស់នៅជាមនុស្សនេះញោមញាតិគិតមើលមកយើងគិតថាទ្រព្យសម្បត្តិយសស័ក្តិអីទៅបានមកហ្នឹងដែលកើតមានដល់យើងតាំងពីយើងចាប់ដៃគ្នាគូសកលប្តីប្រពន្ធមកយើងនាំគ្នាធ្វើការខំប្រឹងប្រែងធ្វើការដោយកាយវាចាចិត្តត້ອງយប់ត້ອງថ្ងៃគ្មានឈប់គ្មានស្រាមានស្នានបានកើតមានសម្បត្តិទ្រព្យធនធានដល់យើងគឺកើតតែពីការងារហ្នឹងឯងគ្មានកើតពីណាទេអានឹងទូកម្មឯការងារដែលប្រពន្ធលោកបានរៀនឲ្យធ្វើហ្នឹងតបបាយយើងទៅស្រែកអំពាវនាវហៅទេវតាផ្អិនប្រព្រំមេណាឲ្យមកប្រទានទ្រព្យសម្បត្តិយសស័ក្តិឲ្យយើងក្តីសេចក្តីសុខសួស្តីយើងក្តីក្រាន់តែហៅទេម
ិនដែលឃើញរបស់ដែលយើងហៅនឹងកាន់យកអីមកឲ្យយើងតិចអត់ទេអានឹងសូមឲ្យយើងញាតមើលមែនតែនឹងពុទ្ធសាសនាតែយើងធ្វើខ្លួនយើងអត់ដែរនេះអាតន្លប់ពឹងគេជួយនេះតន្លប់ដែលពឹងគេជួយហៅសុំឲ្យនៅនេះនោះមកជួយយើងជាពិសេសគឺបានស្រន់ពួងសួងសុំឲ្យទេវតាប្អិនប្រព្រំប្រទានសេចក្តីសុខជោគជ័យសុខស្ដីសម្បត្តិទ្រព្យអាយុវែងយឺនយូរឲ្យសុំគ្រប់តែគ្នាតន្លប់ណាស់បើតន្លប់ដល់សុំគេនោះមិនប្រពន្ធលោកបណ្ឌិតទេណាថ្ងៃនេះប្រាប់ឲ្យច្បាស់លើមិនប្រពន្ធលោកបណ្ឌិតទេប្រពន្ធលោកបណ្ឌិតឲ្យធ្វើការទេប៉ុន្តែយើងមកអត់បានរៀនសិក្សាពុទ្ធសាសនានោះណរាអតន្លប់សុំគេនេះមិនសាសមិនពាក្យទូលមានព្រិនបដារបស់ព្រះពុទ្ធទេអានឹងវាជាទ្រឹស្ដីពាក្យទូលមានក្នុងសាសនាព្រាហ្មណ៍ទេសាសនាព្រាហ្មណ៍ដែលគេគោរពព្រះឥសូរព្រះនរាយណ៍ព្រះព្រហ្មជារតនត្រ័យសាសនាព្រាហ្មណ៍នឹងមានមុនព្រះពុទ្ធសាសនាព្រះសមណគោតមយ៉ាងនេះកើតមានមុនឯក្នុងសាសនាព្រាហ្មណ៍ហ្នឹងគេពឹងតែព្រះចឹងចង់បានឲ្យសុំព្រះទៅយាតន្លប់ឲ្យសុំព្រះហ្នឹងវាទលាក់ដល់យើងមកកាន់ពុទ្ធសាសនាជាប់តន្លប់ហ្នឹងឯងមកអត់បានរៀនពីពុទ្ធសាសនាទេអាតន្លប់ដែលសុំគេនេះកើតមកវាកណ្ណាអាធ្លាប់ឮធ្លាប់ឃើញគេធ្វើតតគ្នាមកបន់ស្រន់ពួងសួងនោះទៅប៉ះកាន់យកអាហ្នឹងឯងសម្យ៉ាងនឹងមិនពុទ្ធសាសនាទេណាអត់ដែលសុំគេណាគឺសាសនាព្រាហ្មណ៍ពុទ្ធលោកពុទ្ធលោកបដិសេធលោករុញរញច្រានចោលអស់ហើយអាចជំនឿការបួងសួងបន់ស្រន់ទីពឹងអ្នកដទៃឲ្យជួយនឹងអុយសេចក្តីពិតជាស្ដែងគឺព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គពូជលោកពូជពុទ្ធនៅក្រមអតិពលរបស់សាសនាព្រាហ្មណ៍ទាំងអស់នៅប្រទេសឥណ្ឌាណោះសត្វសាសនាព្រាហ្មណ៍ពូជពុទ្ធនៅក្នុងនោះឯងទឹមពុទ្ធទេដែលលោកត្រាស់ដឹងដោយបញ្ញាញាណនឹងមានបញ្ញាយល់ឃើញអ្វីទាំងអស់នៅលើលោកទាំង3នេះក្នុងលោកទាំង3នេះមួយគឺសង្ខារលោកទីដែលបង្កើតប្រជុំធម្មជាតិដីទឹកភ្លើងខ្យល់អីកើតពីណាណាបង្កើតប្រពន្ធលោកជ្រាបទាំងអស់ទី2សត្វលោកលោកកលោកជ្រាបដឹងអំពីភូមិភពឋានដែលសម្រាប់សត្វកើតនឹងតាំងពីមនុស្សអាទេវតាព្រំនរកប្រែតេរឆានឲ្យលោកដឹងទាំងអស់ទី3ឱកាសលោកទីប្រទេសដែលវាដាច់ចេញពីគេស្លាវាល្អហើយធេងឥតមានអីទេសោះអានេះត្រាស់ដឹងនៅលោកទាំង3លោកជ្រាបបានទាំងអស់ដឹងទាំងអស់កំណើតនឹងតែអញ្ចឹងលោកមើលក្នុងលទ្ធិជំនឿពីមុនមកក្នុងត្រកូលរបស់លោកប្រទេសឥណ្ឌាដូចជាការកាន់សាសនាព្រាហ្មណ៍នៃបួងសួងបន់ស្រន់សុំឲ្យទេវតាប្អិនប្រព្រំប្រទានឲ្យលោកថាជំនឿនឹងវាមានតែហេតុវាអត់មានផលគ្មានមានតែហេតុវាមិនដែលកើតផលពីហេតុនឹងទេហេតុនឹងយ៉ាងម៉េចគឺនេះគេបញ្រៀនមនុស្សត្រូវការឲ្យពឹងព្រះព្រះនឹងប្រទានឲ្យ
ដល់តម្រូវការដែលមនុស្សចាំបានបានជាមានពិធីបន់ស្រន់បួងសួងតាំងមកសប្តាហ៍នេះរហូតដល់មកសប្តាហ៍ញោមញាតិបានរៀនថាតានឹងឯងពុទ្ធសាសនាពុទ្ធសាសនាមានត្រូវការទៅអំពាវនាវព្រះអិនព្រះព្រំណាឲ្យមកជួយនៅអត់ទេហើយមិនសុំតែឲ្យទេវតាព្រះអិនព្រំមកជួយទេសុំដល់ពុទ្ធទៀតឲ្យពុទ្ធលោកទៀតត្រាប់សម្បត្តិអីឲ្យវាកាន់តែខោឆ្ងាយឡើងឆ្ងាយឡើងទៅទៀតពុទ្ធលោកមានតែនេះមានត្រាប់សម្បត្តិអីឲ្យណានាមមានទេពុទ្ធលោកទៅបួងមានអីជាប់ទៅតែញទួយអត់ទេគ្មានរៃសម្បត្តិត្រាប់អីយកទៅផងទេទៅតែខ្លួនលោកមួយឆន្ទៈមាត្រមួយនឹងសេះកន្ធស្ដាសរិយមួយមាន3មានត្រាប់អត់ទៅអត់ដល់លោកទៅបួងទៅឲ្យឆន្ទៈមាត្រនឹងត្រឡប់មកវិញមានជាប់អលង្ការបន្តិចបន្តួចគ្រឿងតែដោះឲ្យឆន្ទៈមាត្រវិជ្ជាបង្វិចត្រឡប់នាំទៅនគរវិញយកគ្រឿងអលង្ការភរណៈអស់ទៅក្រាបទូលព្រះវេដាញាតិវងតលោកបានត្រង់ប្រភ្នួរនិលះបង់ទ្រព្យសម្បត្តិអស់ហើយយកមកវិញនៅតែខ្លួនទេខៀដេកាមហាព្រំយកត្រៃយវរនឹងបានមួយយកមកឧបកបបរិខាមួយយកមកប្រគិនមានមានសម្ពន្ធមកតណ្ដប់បានមួយឯងទៅសុំប្រពន្ធពុទ្ធលោកមានអីអើយគេណែបានមិនដឹងចេះទៅសុំសមានប្រពន្ធលោកមានក្លៀងមាសក្លៀងប្រាក់ឲ្យខ្ញុំឲ្យអត់ទេសុំបែបតបាយលោកដល់សុំអ្នកស្រុកទៅយកមកបរិភោគបាននឹងព្រឹកឡើងចូលលោកកាន់ភូមិសុំអ្នកភូមិមកឆ្អែតមកឆ្អែតវិញខ្ញុំទៅសុំឲ្យលោកប្រទៀនឲ្យប្រពន្ធមានអីឲ្យបើមកពីយើងនៅវិឆោតព្រោះមិនដឹងតែប្រពន្ធមានបណ្ឌិតមនុស្សឲ្យសុំគេណាអត់ទេប្រពន្ធបណ្ឌិតឲ្យមនុស្សធ្វើការទេអាសុំគេសាសនាព្រាហ្មណ៍ទេបើយើងបានរៀនទៅយកប្រពៃណីទំនៀមទម្លាប់របស់ព្រាហ្មណ៍ហ្នឹងយកមកបដិបត្តិនៅក្នុងពុទ្ធសាសនាអត់ទេពុទ្ធលោកបដិសេធមិនយើងហើយអាការដល់សុំគេហ្នឹងអានឹងសុំឲ្យញោមញាតិជាលោកពុទ្ធសាសនាបានរៀនឲ្យយើងធ្វើការទេដល់ញោមលឿនពាក្យកាយកម្មវិច័យកម្មមនោកម្មបល័យប្រែជាខ្មែរឲ្យធ្វើការដោយកាយឲ្យធ្វើការដោយសម្ដីឲ្យធ្វើការដោយចិត្តមានតា3ហ្នឹងឯងតែរីកទៅសិទូការងារទាំងអស់អាសម្បត្តិត្រាប់អីដែលយើងមានទាំងបានមកជីវិតយើងតាំងពីចាប់ដៃគូសកអគ្នាមកទល់ឥឡូវនេះបានពីណានាំបានពីធ្វើខ្លួនឯងតាំងពីនេះហ្នឹងឯងណាំនេះធ្វើការទាំងយប់ទាំងថ្ងៃដួលចុះក្រោកឡើងធ្វើទៅទៀតកប់ផោកប់ត្រឹមតម្រឹមនឹងបានត្រាប់សម្បត្តិអានឹងកើតពីទូការងារសម្បត្តិត្រាប់កើតពីការងារដែលយើងធ្វើសុំគេអត់ដែលបានណែអាយើងធ្វើគឺទូកម្មអប្រយោជន៍ដែលបានមកគេហៅផលគេផលកម្មផលកម្មប្រពន្ធលោកបណ្ឌិតញ៉ែឯងធ្វើកម្មបានមានផលធ្វើការងារបានមានប្រយោជន៍បើមិនធ្វើការអត់ធ្វើការល្អបានផលល្អធ្វើការអាក្រក់បានផលពិតជាស្ដែងឃើញទាំងអស់គ្នាប្រពន្ធលោកប្រាប់យើងមើលឃើញទាំងអស់គ្នាយ៉ាងម៉េចបើមិនធ្វើអត់បានដេកស្ងៀមអត់បានយ៉ាងស្អីក៏កើតតែពីការងារដែរដែលយើងត្រូវធ្វើនោះវាអសុំគេមិនដែលឃើញបានប៉ុន្តែយើងអត់បានគិតទៀតមើលញោមញាតិអង្គនេះគិតមើលមកយើងធ្លាប់សុំគេពួងសួងបន់ស្រន់ឲ្យទេវតាព្រះអិនព្រំប្រទាននេះប្រទាននោះឲ្យសុំតាមពិសោះខ្មៅទៅសក់សដែលឃើញបានណានទេវតាណាយកអីមកឲ្យតិចហ្នឹង
អារបស់ដែលមានក្នុងផ្ទះធ្វើខ្លួនឯងទាំងអស់ក៏នៅតែគិតមិនឃើញមើលមិនយល់ទៀតនៅតែទៅសុំគេណាមិនចប់ទៀតអានឹងមានប្រពុតថាមានតែហេតុទេវអត់ផលហេតុគឺការសុំគេជាហេតុបើគេឲ្យមកតាមបានសុំអានឹងបានផលអានេះគិតថាសុំតែហេតុហ្នឹងតាំងពីក្មេងតែចាស់មិនដែលឃើញណាយកបានថាវាអត់មានផលទេផលដែលមានគឺមានពីការងារដែលយើងធ្វើខ្លួនឯងសង្គមអ្នកដទៃគឺមិនមានទេអានឹងសុំឲ្យញោមញាតិពុទ្ធរបស់សាស្ត្រជ្រាបចាំទាំងអស់នេះការងារដែលយើងធ្វើគឺជាគ្រឿងទីពឹងរបស់យើងក្នុងមនុស្សយើងរស់បានដោយសារផលរបស់ការងារដែលយើងធ្វើគឺទ្រព្យសម្បត្តិនឹងឯងទ្រព្យសម្បត្តិនឹងឯងជាគ្រឿងចិញ្ចឹមជីវិតធ្វើជីវិតយើងឲ្យបានសុខអត្រាប់សម្បត្តិនឹងឯងដែលយើងចង់ទៅកាន់សុគតិយើងរំលែកចែកធ្វើជាទានដើម្បីជាបុណ្យជាផលជាអានិសង្សជាទុតទៅទៀតណាវាតាកតងណានឹងទាំងអស់តាកតងតនឹងកាយវាចាចិត្តរបស់ពុទ្ធយើងមកពុទ្ធសាសនាជាសាសនាបណ្ឌិតឲ្យយើងធ្វើការតើបើយើងមិនបានសិក្សារៀនសូត្រពុទ្ធសាសនាកណ្ដធ្វើទៅតាមឃើញតាមឮតតតាមម៉ែតាមឪយកទៅទៅវាជាប់អលតិចាអលតិសំគេនឹងឲ្យគេជួយនឹងសសមានតនឹងឯងពុទ្ធសាសនានឹងតាមពេតអត់ទេនឹងសំឲ្យញោមញាជ្រាបបើញោមជាពុទ្ធបរិស័ទអ្នកគោរពពុទ្ធសាសនាមែនជាប់សំគេបើនៅតែសំគេមែនពុទ្ធសាសនាតែកុំប្រកាសខ្លួនតែពុទ្ធបរិស័ទអ្នកអាត្មាបញ្ជាក់ប្រាប់យកពុទ្ធសាសនាធ្វើការពុទ្ធលោកឲ្យធ្វើការតែមិនពុទ្ធសាសនាគឺសុំគេឲ្យស្អីក៏ព្រះប្រទានឲ្យដែរក៏បណ្ឌថាក្រណឋានដែរឃើញបានឲ្យពីព្រះបណ្ឌស័យសោះអត់តែបានទេអារបស់ដែលមានធ្វើតែខ្លួនឯងតាមតែពុទ្ធលោកបញ្ជាឲ្យធ្វើការអញ្ចឹងយ៉ាងគេមកបានពុទ្ធលោកប្រាប់សេចក្តីពេតដល់មនុស្សយើងហ្នឹងចាអ៊ីសូតាំពើល្អអាត្មាបានសំដែងហើយមិនក្រិនពឹងនៅក្នុងជីវិតដែលមនុស្សរស់នៅត្រូវបោះត្រូវប្រើប្រាស់បច្ច័យ4គ្រឿងស្លៀកពាក់មហូបអាហារទីសនាសនៈឋានសម្រាប់ជាបារោអានឹងវាចេញពីទ្រព្យសម្បត្តិហ្នឹងមកជីវិតមនុស្សគ្មានទ្រព្យមានសម្បត្តិវាមិនរំប្រោះបានទេអ៊ីទៅយើងចង់បានកំណើតយើងពេលដែលយើងលះលោកទៅកាន់បរៈលោកឲ្យបានសេចក្តីសុខក៏ត្រូវយកត្រឹមនឹងឯងទៅចាយធ្វើជាទុនទៀតបរិច្ចាគធ្វើជាទានជួយសង្គ្រោះគេជួយទំនុកបម្រុងគេឲ្យជាប្រយោជន៍ដល់អ្នកដទៃនេះគេបានបានហ្នឹងគេហៅថាទានដែលញោមញាតធ្វើបុណ្យហ្នឹងបច្ច័យ4ហ្នឹងមកអាហ្នឹងគេហៅទានវត្ថុមានរបស់ត្រឹបយកធ្វើជាទុនដើម្បីជាកុសលផលបានដល់យើងឲ្យយើងបានសេចក្តីសុខក្នុងមនុស្សផងលូលាបាត់បង់អស់ជីវិតទៅទៅកាន់សុគតិទៀតអានេះវាចឹងវាតាកតងទៅនឹងតាកតងទៅនឹងការងារនិងផលរបស់ការងារដែលធ្វើបានប៉ុណ្ណាវាមិនត្រូវការកវល់ខ្វល់ខ្វាយទៅហៅអ្នកណាមកជួយធ្វើឲ្យយើងបានតើតសោះអត់ទេញោមញាតិមើលសំបីតាម៉ែឲ្យចិញ្ចឹមកូនចិញ្ចឹមចៅគេថាកិរិយាក៏សង្គ្រោះជួយចិញ្ចឹមផ្ដល់នៅបច្ច័យ4គ្រឿងស្លៀកពាក់គ្រឿងម្ហូបអាហារទីនៅអីឲ្យទៅរៀនទៅសូត្រក៏ជួយបានប៉ុណ្ណឹងឯងប៉ណ្ណជួយឲ្យកូនចេះដឹងអត់ទៅរួយតែតែកូនរៀនខ្លួនឯងអើណាកូនរៀនខ្លួនឯង
ខ្ញុំកុំច្រឡំណាយើងកូនថឹងចាំកូនរស់ហើយឲ្យកូនទៅរៀនយកកូនទៅឲ្យចូលសាលារៀនទៅសាលារៀនមានលោកគ្រូអ្នកគ្រូគាត់ប្រាប់ទ្រឹស្ដីអសរច្បាប់ទន្លាប់អីអត់ដល់កូនយើងអាយើងនាំកូនទៅដាក់ចូលសាលារៀនជាកិរិយាសង្គ្រោះរបស់យើងអាលោកគ្រូក៏ប្រាប់ទ្រឹស្ដីជាកិរិយាសង្គ្រោះរបស់លោកគ្រូតែចំចាំយើងត្រូវតែស្ដាប់ត្រូវតែចំចាំត្រូវតែគិតត្រេះរិះណាអ្វីទាំងអស់ដែលលោកគ្រូអ្នកគ្រូអានោះបានចេះអានោះជាតួកម្មណាបើអត់អានោះអត់ចេះទេម៉ែឲ្យយកទៅដាក់សាលាក៏ទៅអង្គុយក្នុងសាលាទៅលោកគ្រូនិយាយឲ្យក៏តែស្ដាប់ទេអត់អានោះយើងអត់បានធ្វើកម្មអត់បានទទួលចំណេះចេះដឹងទេប៉ុន្តែអ្នកដតេគេជួយម៉ែឪនាំទៅដាក់សាលាជួយសង្គ្រោះទៅលោកគ្រូក៏ប្រាប់ទ្រឹស្ដីក៏ជួយហើយចង់ចប់យើងទទួលយកមានស្អីដែលផុតពីការងារដែលយើងធ្វើខ្លួនយើងគ្មានណាមកធ្វើអីឲ្យបានទេអានឹងសំអញ្ញមញាតយល់យ៉ាងនឹងញោមញាតចង់ទៅឋានសួគ៌ងាប់ទៅចង់ទៅឋានសួគ៌បានឲ្យទេវតាផ្អិនប្រព្រំឲ្យពុទ្ធប្រទើប្រសងយកញោមទៅដាក់ឋានសួគ៌ទៅសង្ឃឹមទៅតទេគ្មានបានទេទេវតាផ្អិនប្រព្រំក៏ជួយមិនបានពុទ្ធក៏ជួយមិនបានក៏ជួយមិនបានក៏នេះនៅនឹងគោកលើហ្នឹងហើយនឹងទៅតាបើថាធ្វើខ្លួនអាចសង្កត់ក៏បានទៅរួចផលរបស់កម្មដែលខ្លួនធ្វើនោះនឹងអាចជួយត្រោតត្រង់ឲ្យខ្លួនទៅបាននឹងសូមអញ្ញោមញាតជ្រាបគ្មានអ្នកណាប្រកែជាមនុស្សទេសាសនាដតីគេថាទេវតាប្រិនប្រព្រំប្រកែជាមនុស្សក្នុងសាសនាដតីទេវតាជួយមនុស្សបានចង់បានអីប៉ណ្ណឹងអ្នកអាត្មាសំដែងមិនតែគ្រាន់មានតែហេតុទេផលនៃការដែលពឹងគេក៏អត់បានដែលឃើញបានទេមានតែហេតុធ្វើអត់ប្រយោជន៍បានមនុស្សលោកថានៅលើដីក្រមេឃមានណាប្រកែជាងមនុស្សទេបើសំដែងដាច់ខាតនៅលើដីក្រមេឃគ្មានអ្នកណាប្រកែជាងមនុស្សមានតែមនុស្សដែលប្រកែជាងគេមានដីជាមានអនុភាពអីសពបែបសពយ៉ាងរឹងអីទាំងអស់សពបែបសពយ៉ាងគឺនៅលើមនុស្សទាំងអស់ដែលយ៉ាងទេវតាប្រិនប្រព្រំលោកថាបើមិនមានមនុស្សធ្វើល្អទេវតាក៏គ្មានដែរប្រិនអីក៏គ្មានដែរលោកប្រាប់តែអញ្ចឹងលោកប្រាប់ហេតុលោកប្រាប់តែអញ្ចឹងយើងមានទៅដឹងនេះណាមានដែលដឹងប្រពន្ធលោកប្រាប់តែមនុស្សប្រកែជាងទេវតាប្រិនប្រព្រំមនុស្សនៅលើផែនដីមានណាប្រកែជាងមនុស្សមានដែលដឹងណាដឹងថាទេវតាប្រិនប្រព្រំប្រកែជាងមនុស្សអ្នកដែលថាទេវតាប្រិនប្រព្រំប្រកែជាងមនុស្សមិនពុទ្ធាទេអានឹងពូខាងសាសនាព្រាហ្មណ៍គេថាតែប្រពន្ធលោកប្រាប់ថាមនុស្សទេប្រកែជាងទេវតាប្រិនប្រព្រំញោមមានដែលឮណាពាក្យដែលប្រពន្ធលោកប្រាប់ថាមនុស្សប្រកែជាងទេវតាមានដែលដឹងណាអត់ដឹងទេត្រូវដឹងថារឿងថាទេវតាប្រកែជាងមនុស្សញោមចង់ខកមកជីវិតណាចង់ខកមកជីវិតអត់ដឹងថាប្រពន្ធលោកប្រាប់ថាមនុស្សប្រកែជាងទេវតាប្រិនប្រព្រំឥឡូវកណ្ណថាមនុស្សប្រកែជាងទេវតាប្រិនប្រព្រំបើមិនប្រាប់ហេតុក៏នៅតែមិនយល់ទៀតល្មិចរឿងអីទៅប្រកែជាងទេវតាប្រិនប្រព្រំហ្នឹងអានឹងសំយងញាតយល់យ៉ាងប្រពន្ធថាបើគ្មានមនុស្សធ្វើល្អទ
េវតាប្អូនព្រំក៏មានឃើញណាញោមទៀតខំធ្វើទៀនធ្វើសិលអានឹងល្អហើយបើចិត្តជាកុសលហើយលៀកបងទ្រព្យសម្បត្តិខ្លួនជួយសង្គ្រោះធ្វើទៀនធ្វើសិលអប់រំកាយវាចារបស់ខ្លួននឹងអានឹងគេហៅកម្មាវិចរកុសលចិត្តចិត្តជាកុសលហើយជីវិតរបស់មនុស្សញោមញាតទាំងអស់នេះសតកម្មាវិចរកុសលចិត្តបានជីវិតវាជាប់ចម្ពាក់កម្មគុណ5រូបសំលេងក្លិនរសសម្ផអស់អានឹងជីវិតរបស់មនុស្សលះបានទេអានឹងចំណងធំសម្រាប់ចងមនុស្សក្នុងកម្មគុណ5បានចិត្តវាជាកុសលគេដែររសាសិលធ្វើទៀនអានិសង្ឃផលនឹងឯងមនុស្សចិត្តធ្នាក់ជាកម្មាវចរកុសលដល់អស់ជីវិតទៅទៅកើតក្នុងឋានសួគ៌6ជាន់ក្នុងឋានទេវតា6ជាន់ទេវតានឹងមនុស្សត្រូវការប្រើប្រាស់ឲ្យមានអីទេវតាក៏ប្រើប្រាស់ដូចគ្នាដែរមិនខុសនឹងមនុស្សទេមនុស្សមានប្តីមានប្រពន្ធមានស្រីមានប្រុសបរិភោគមហូបអាហារស្លៀកសំពត់ស្ដីអីខោអាវអីទេវតាមានដូចគ្នាទាំងអស់ទេវតាជាប់ចម្ពាក់ដោយកម្មគុណ5ដូចគ្នាក៏គ្រាន់តែវាប្លែកគ្នាត្រង់ថារបស់សម្ភារៈរបស់មនុស្សយើងយើងផលិតយើងធ្វើទាំងអស់ស្អីគេយើងត្រូវធ្វើដែរត្រូវធ្វើកម្មដែរតែទេវតាអត់មានធ្វើកម្មដូចយើងទេគេថាប្រើរបស់ទេពទេវតានឹកឃើញចាំបានអីរបស់នឹងវាកើតឡើងរបស់ទឹមនេះវាកើតប្រុសអង្កលទេវតានៅជាមនុស្សបានធ្វើសេចក្តីល្អឋានៈកម្មាវិចរប្រសើរចិត្តមានធ្វើទានធ្វើសិលជាដើមដល់អានិសង្ឃនៅអស់ជីវិតទៅកើតក្នុងឋានសួគ៌បន់ដែលកាលធ្វើនឹងឯងពីមនុស្សទៅมันពិបាកធ្វើអីទេតែនឹកចាំបានអីវាកើតខោទៅផលដែលធ្វើល្អប៉ុណ្ណោះនៅសពអជារិយាអានិកាថ្នាក់ចិត្តទី1កម្មាវិចរកុសលចិត្តចិត្តទី2រូបាវិចរកុសលចិត្តពួកលោកអ្នកចម្រើនសមាធិកម្មដ្ឋានទាំង40នោះអប់រំចិត្តរបស់ខ្លួនពោឲ្យរំដោះចិត្តរបស់ខ្លួនឲ្យចេញចាកពីកិលេសចិនកណ្ដាលដែលវាគ្រប់គ្រងចិត្តនឹងចិត្តយើងធម្មតាអត់ឯករាជ្យទេណាគ្មានសេរីភាពទេណាកិលេសវាស្រោបជា5កិលេសចិនកណ្ដាលធ្វើអីទៅតាមតាអកិលេសហ្នឹងឯងវាបញ្ជាឲ្យទៅកិលេសមិនដែលឲ្យយើងធ្វើអីល្អតែធ្វើតែរឿងអាក្រក់ហ្នឹងឯងតែចម្រើនអប់រំចិត្តទៅចិត្តនោះរំដោះខ្លួនចេញពីអាណានិគមរបស់កិលេសមានសេរីភាពខ្លួនឯងចិត្តមានពន្លឺភ្លឺថ្លាចិត្តនឹងស្ងប់ល្អទៅវាកើតវាកើតអបនាសមាធិចិត្តវាស្ងប់កើតអបបណ្ណសមាធិបឋមឈានកើតឈាននឹងវាកើតបៃតេ5ជំនួសអកិលេស5នឹងវារលត់វាបាត់ទៅវាកើតជំនួសឡើង5ថាវិតកវិចារៈបៃតេសុខាឯកកតានឹងអង្គរបស់ឈាននឹងកើតឡើងអកិលេស5រលត់ទៅអង្គ5របស់ឈានកើតទៅនៅជំនួសអកិលេស5នឹងឯងធ្វើចិត្តឲ្យស្ងប់កើតបៃតេប្រែថាសេចក្តីឆ្អែតកាយឆ្អែតចិត្ត
កាយក៏សោកស្រួលចិត្តក៏ស្ងប់ស្រួលគ្មានរស័ព្ទរសាររសៃរសាចោរួយអីទេស្ងប់ស្រួលត្រង់ត្រង់អំណាចបៃតិកកើតពីឈានគេហៅថារូបឈានអរូបឈានហ្នឹងមាន5ឈានទី1ទី2ទី3ទី4ទី5វាខ្ពស់ទាបជាងគ្នាដូចយើងសាសនាដែលទៅរៀនថ្នាក់ទី1ចេះបណាទី2បណ្ណាវជាខ្ពស់តាមគ្នាពួកនឹងកោរូបឈានអស់ជីវិតទៅកាលក្នុងឋានព្រំមានរូប6ដណ្ដប់ជាតិព្រំ16ជាតិថ្នាក់ទី3គេអប់រំចាត់គេដោយសមតៈសមាធិដែលក្នុងអរូបឈានអរូបឈានគេចម្រើនគេមិនយកវត្ថុមកជាទីតាំងរបស់ចិត្តទេគេយកអាកាសដែលលហលហេវនឹងមកទីតម្កល់ចិត្តដោយគេបរិកម្មនៅក្នុងចិត្តគេថាអាកាសោអនន្តោជាបល័យអាកាសោគឺលហលហេវអនន្តោទីដែលលហលហេវរកទីបំផុតមានទេដែលវាសម្រាប់ឈានកោអរូបឈានអរូបឈានយ៉ាងពួកនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំទាំងមានរូបទាំងអត់រូបរួមទៅ20ជាន់ពួកព្រំគ្មានភេទជាស្រីជាប្រុសអីទេក្នុងគម្ពីរលោកសំដែង5ព្រំក៏មិនបរិភោគម្ហូបអាហារទេទេវតាដែរព្រំអាចរស់នៅបានព្រមណាច់បៃតេណាត្រោត្រង់ចិត្តជីវិតរូបកាយរបស់ព្រំនឹងឲ្យរស់រអបៃតេណាត្រោត្រង់កាយជីវិតរបស់ព្រំឲ្យរស់នៅបានព្រំអត់បរិភោគអាហារអីទេអានេះឋានៈចិត្តទី3អប់រំណាអប់រំចិត្តទី4គឺលោកុត្តរៈចិត្តលោកុត្តរៈចិត្តនឹងជាចិត្តរបស់ព្រះអរហន្តទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមលោកុត្តរៈចិត្តកោនិព្វានកិលេសលោកកំចាត់កិលេសអស់ហើយលៀងជំរះកិលេសដែលនៅក្នុងចិត្តរបស់លោកអស់ហើយកិលេសមាន3ថ្នាក់កិលេសក្រូតក្រៀតលៀងជំរះដោយសិលកិលេសចិនកណ្ដាលលៀងដោយសមាធិកិលេសចិនល្អិតលៀងដោយបញ្ញាណាវាមានថ្នាក់សម្រាប់ទៅលៀងជំរះចិត្តឲ្យស្អាត3អត់ដល់លៀងជំរះចិត្តស្អាតទៅចិត្តនោះអត់មានអីទេលោកស្អាតចេះទំនេរមានញោមមានណាដែលទៅលេងកំពង់សោមនេះមានណាត្រាប់ទៅកំពង់សោមនេះទៅមានដែរបានពិនិត្យមើលទឹកសមុទ្រដែរគាត់តែឃើញបើបានពិនិត្យមើលឲ្យឃើញហេតុផលមែនទេក្នុងគម្ពីរលោកសំដែងថាចិត្តរបស់ព្រះអរហន្តស្អាតដែលទឹកសមុទ្រចឹងទឹកសមុទ្រយើងទៅមើលអត់មានកកដីធូលីអីលាយក្នុងទឹកអត់មានទេណាគុំឆ្លាឆ្វេងមានជាតិកកធូលីលំអងក្នុងទឹកទឹករលកនឹងវាវាយពន្លិចទៅបាតដីអស់ហើយទៅនៅសមុទ្រណាទឹកថ្លាស្អាតចេះអារលំអងធូលីកកសំរាមទុកដូចជាកិលេសបើដល់អាធូលីនឹងវាក្រាបទៅអស់ធ្លាក់ចុះទៅបាតសមុទ្រឯសាលលោកនៅវាយពន្លិចអស់ហើយទឹកថ្លាឆ្វេងអត់មានអីទេយ៉ាងណាមិញចិត្តរបស់ព្រះអរហន្តដូចទឹកសមុទ្រដូចគ្នាស្អាតចេះគ្មានលំអងទៅលីអីទេនេះលោកធីឧបមាវិសុទ្ធតលោកអ្នកអស់គេឡះចិត្តលោកយ៉ាងម៉េច
យាយពិចិត្រអ្នកអស់គ្នាថាព្រះអរហន្តលោកចេះភ័យចេះខ្លាចចេះភ្ញាក់ចេះផ្អើលរន្ធត់ញាប់ញើអីសំបីមានពូជន់ពីលណាយកគ្រឿងសត្រាវុធដាវលំពេងអីទៅគំរាមលោកលោកមិនចេះខ្លាចមិនចេះតក់ស្លុតទេទេអត់ចេះខ្លាចតក់ស្លុតទេអុយសក្តីត្រេកអរពីលៀពីសការៈពីការសរសើរពីសោកសក្តីសោកអីក៏មិនមានពីប្រុសសក្តីភ័យខ្លាចត្រេកអរអើប្តីភ័យខ្លាចតក់ស្លុតរំភើបញាប់ញ័រក្តីឬត្រេកអរអីវាកើតពីកិលេសទេកិលេសតែអ្នកធ្វើឲ្យភ័យឲ្យខ្លាចភ្ញាក់ផ្អើលធ្វើឲ្យរីករាយសប្បាយដល់លោកកំចាត់កិលេសអស់ហើយមានស្អីធ្វើឲ្យលោកពេកខ្លាចនៅស្ងៀមចឹងចាំអត់ក៏ក្រៅរំភើបទេអានឹងនិយាយពីលោកអ្នកដែលអស់កិលេសចូលនិព្វានកិលេសសំបីតែញោមញាតបានមកហូបអាហារអីឆ្ងាញ់ឬក៏មិនឆ្ងាញ់អីទៅប្រគេនលោកច័ន្ទដល់ប្រគេនលោកច័ន្ទអីចង់ដឹងថាប្រគុណម្ចាស់អើយមកហូបនេះមានអជារសឆ្ងាញ់ឬយ៉ាងណាសួរលោកបើសិនណាជាមនុស្សអធិជនអ្នកបួសជាអធិជនញោមញាតគ្រប់គ្នាក៏ដែរតែគេសួរត្រូវឆ្លើយអូឆ្ងាញ់ហើយគាត់ចាត់ហើយទៅបែបឆ្ងាញ់ក៏ថាឆ្ងាញ់ដែលលើកទឹកចិត្តអ្នកស្លោណាដើម្បីឲ្យគេសប្បាយចិត្តឬឲ្យគេយកមកឲ្យឆ្អិនទៀតអានេះក៏បញ្ចូលតែព្រះរានមិនមានទេសម្ដីហ្នឹងលោកឆ្លើយតែចម្រើនពរញោមមកហូបរបស់ញោមនេះល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានញោមមើលអត់មានថាមិនឆ្ងាញ់អត់មានថាឆ្ងាញ់ទេថាល្មមតែត្រូវត្រង់រូបរាងកាយជីវិតឲ្យប្រព្រឹត្តទៅបានញោមមើលវាផុតស្លាប់ទាំងអស់តើថាឆ្ងាញ់មិនឆ្ងាញ់អានឹងគេលេសរញ៉ៃពីចិត្តប្រព្រះអរហន្តឲ្យស្ដាប់ម្ដងទៅអានឹងចាសូមយកចាំលោប៉រិអានេះគេលេសវានិព្វានអស់ហើយកាលនិព្វានទៅចាំខណ្ឌរបស់លោកនៅមិនទាន់បរិនិព្វាននឹងធ្វើតែលោកត្រេកអរទេការរស់នៅរបស់លោកថាអត់មានទេស្ងៀមធម្មតាលោកទៀតទៅដូចជាពូកម្មកតទៅស៊ីឈ្នួលធ្វើការបម្រើការងារគេរងចាំតែមួយខែ30ថ្ងៃមកដល់នឹងចប់មួយខែថ្ងៃនឹងបានទទួលរង្វាន់ពីការងារដែលខ្លួនធ្វើយ៉ាងណាមិញព្រះអរហន្តលោករងចាំតែកាលដែលបរិនិព្វានមកដល់លោកនឹងបានចេញចាកអំពីសង្សារទុក្ខទៅកាន់ព្រះនិព្វានបានប៉ុណ្ណឹងទេណាអញ្ញមញាគិតមើលមកមានអ្នកណាបំទៅពីមនុស្សបើគ្មានមនុស្សធ្វើល្អទេវតាប្រព្រំអីក៏មិនមានប្រារអនក៏មិនមានតែពីមនុស្សអស់វិញចង់ឋានណាបកែជាតិអ្នកដែលថាទេវតាប្រអែនព្រំបកាយជាងចេះតាថាមានហេតុណាឲ្យឃើញតាទេវតាព្រំដែលឃើញផងនេះតែឈ្មោះស្គាល់តែឈ្មោះបើថាមនុស្សបកាយឃើញមនុស្សធ្វើការហ្នឹងឲ្យខ្លួនឯងទៅអញ្ចឹងអារឿងអាហ្នឹងមួយហើយឥឡូវយើងនិយាយពីសម្ភារៈឧបករណ៍ប្រើប្រាស់នៅលើពិភពលោកសប្តាហ៍ថ្ងៃទាំងយើងទាំងគេឃើញឲ្យបានប្រើទាំងអស់តាគ្នាណយន្តហោះអាយន្តហោះនៅលើមេឃគេធ្វើពីដែកតងន់នឹងប្រមាណតោននៃខ្លួនវាហ្នឹងអានេះយើងគិតបែបយ៉ាងអរិយអាតងន់ក៏បានរាប់តោនហើយមនុស្សទៅជីក
ទៀតមិននឹងរាប់រយនេះនឹងប្រមាណតោនសង្កត់ទៅលើអានឹងទៀតមនុស្សម្នាក់ម្នាក់មានអីបានទៀតមកកបោពីរកបោម្នាក់ទៅទៀតក្លាប់នឹងប្រមាណ100តោនសង្កត់ទៅលើសង្កត់ទៅលើដែកនោះស្រាប់តែដែកនោះដែកលើពពកលើមេស្រាលយើងគិតមើលមកអាកបាឡោះនោះមិនស្រាលដូចខ្លែងកោក្មេងបង្ហោះលេងកែអាស្រ័យដើតែណាអានេះយើងដែរគិតទេហីណានៅវិញដែកដែកទៅអាកបាទឹកតំងន់រាប់តោនសត្វដែកយើងត្រាប់តែឃើញឈើគេធ្វើទូងទេវាដែកទឹកអានេះដែកដែកទឹកនេះគិតមើលមកតំងន់ខ្លួនអាកបាទឹកនឹងប្រមាណតោនគេដឹកតំណែងរាប់រយតោនញោមមើលអាហេបដែលគេដាក់តំណែងមួយមួយហ្នឹងកំពុងសោកអាកបាទឹកមកដល់គេមានគ្រឿងស្ទូចគេទៅលើកមកហេបដាក់មកមកឡានបេងគេមកឡានអីហ្នឹងមកហេបមកឡានហ្នឹងមកឯងមកចេញតារឿងប្រមាណ100ហេបដែលទឹកឆ្លងបវ៉ាលសមុទ្រឆ្លងទ្វីបទៀតខ្ញុំអស់ចាស់ហើយហ្នឹងខ្ញុំគិតមើលមកអរិយាទូរស័ព្ទតែនិយាយមិញថាប្រពន្ធបានដៃឃើញរូបហើយនិយាយគ្នាបានដូចនៅមកខាងម្នាក់អញ្ចឹងឯងតែមនុស្សណាណាហ្នឹងមួយពេលញោមមកគ្រឿងក្នុងសរីរៈយើងប្រមាត់បេះដូងពោះវៀនសួតយើងដែលមើលឃើញណាគេបង្កើតគ្រឿងបច្ច័យដាក់មកសោះតែមើលឃើញទៅអស់គ្នាប្រមាត់ពោះវៀនបេះដូងអត់មានអីបាំងទេយ៉ាហេតុបើគេត្រូវការមើលឆ្អឹងឃើញតែឆ្អឹងទេញោមគាត់មើលមកអានេះយ៉ាយ៉ាមេរោគដែលវានៅក្នុងឈាមក្នុងទឹកមូលក្នុងលមក់ណាទៅមើលឃើញវាមានគ្រឿងគេឆ្លោះបញ្ចាំងអតិសកម្មតួគេយកមកដាក់មកឃើញមេរោគលុបនៅក្នុងឈាមក្នុងទឹកបូតមកវារវើខ្ញុំមកគ្រឿងបច្ចេកវិទ្យាទាំងអស់នឹងមានយន្តហោះកប៉ាល់ទឹកអីស្ដីអេអិនអ្នកណាអ្នកធ្វើទេវតាប្រអិនបប្រឹងសត្វមនុស្សនឹងសត្វប្រពន្ធលោកប្រាប់អត់មានណាបកាយជាងមនុស្សទេប៉ុន្តែតែយើងមិនដឹងយើងទៅដឹងតែទ្រឹស្ដីសាសនាដតីថាទេវតាឯងប្រំប្រកែជាមនុស្សនឹងឯងបានចេះតាទៅហៅឲ្យទេវតាយងទៅឋានសួគ៌ប៉ុណ្្នឹងតើហៅទៅមកចង់ទៅឋានសួគ៌ទៅធ្វើខ្លួនឯងបានទៅបានចង់ទៅនិព្វានទៅធ្វើខ្លួនឯងគ្មានពឹងណាបានទេញោមមកដល់សរុបសក្តីមកនៅលើផែនដីនេះក្រៅមេឃមានណាប្រកែជាមនុស្សគ្មានទេមានណាប្រកែជាមនុស្សទេមានតែមនុស្សនឹងឯងអញ្ចឹងមកភាសាគេនិយាយគេថាឋានមនុស្សនេះជាឋានកណ្ដាលមនុស្សកណ្ដាលនៅលើយើងទេវតាប្រព្រំបីទាំងអស់នៅក្រោមយើងនរកប្រែតដែលឆានអសុរកាយបានគេថាយើងកណ្ដាលព្រោះវាមានលើក្រោមអុយសួរថាអ្នកលើទៅពីណាអ្នកលើអាត្មារៀបទៅពីមនុស្សអាអ្នកក្រោមក៏ទៅពីមនុស្សដែរធម្មពលចំហាយនៃសេចក្តីអាក្រក់ដែលមនុស្សនឹងគេធ្វើអាក្រក់ទៅក្រោមហើយអាមនុស្សគេធ្វើល្អទៅលើគេមានណាមានតែពីមនុស្សវិញប្រពន្ធលោកតានៅលើដីក្រោមមេឃគ្មានណាប្រកែកជាងមនុស្សយើងនៅតែមិនជឿមកមិនដឹងព្រោះយើងមិនបានរៀនពុទ្ធសាសនាអត់បានដឹងទេបងឯងប្រាប់ឲ្យដឹងហើយសាបាននេះហើយកុំមកវាអភិមអាជាតិងប់ទៅវិញនឹងប្រពន្ធលោកប្រាប់ថាម៉េចទៅដឹងតែពីគេឯងហ្នឹង
អើបើខ្ញុំចង់បានសេចក្តីសុខសួស្តីមានសម្បត្តិមានទ្រព្យយសស័ក្តិក្នុងនោះធ្វើការទៅដោយកាយវាចាចិត្តណាអើខ្ញុំចង់ទៅកាន់បរលោកក៏ធ្វើការដោយកាយវាចាចិត្តណាខ្ញុំចង់ចេញចាកសង្សារទុក្ខទៅកាន់ព្រះនិព្វានក៏ធ្វើដោយកាយវាចាចិត្តដែរឃើញទេមានអីតែមានប្រដេអថង្គិកមៈទាំង8ផ្លូវទាំង8ញោមមកអត់ទី1គឺសមាទិដ្ឋិទី2សមាសង្កបៈជាទូបញ្ញាគេធ្វើដូចចិត្តទី2សមាវេជ្ជាសមាកមន្តសមាអាជីវៈសមាវិអានិមៈណាសមាអានេះជាទូសិលសមាវេជ្ជាសមាកមន្តសមាអាជីវៈ3នេះជាទូសិលអាហ្នឹងគេធ្វើដោយកាយសម្មាវាយាមិសម្មាសតិសម្មាសម្បិអានោះផ្លូវចិត្តយកមកតកាយវាចាចិត្តតិតោងណានប៉ុណ្ណឹងហើយខោវាណាអត់មានទេបានបពុទ្ធថាខ្លួនត្រូវទីពឹងខ្លួនអត្តាហេអត្តណោអ្នកតោទីពឹងខ្លួនគឺទីពឹងកាយវាចាចិត្តជីវិតបើឥឡូវគិតមើលទៅយកអធិប្បាយអត្តបទអត្តន័យធឿនដែលអាត្មាសំដែងមើលជីវិតបើយើងធ្វើស្អីដែលខុសពីអបិយនេះទៅរួចមានមានតែបែងនឹងជាសេចក្តីពេទ្យដែលព្រះសម្មាសម្ពុទ្ធលោកព្រៀនបដៅមនុស្សណាឲ្យមនុស្សបដិបត្តិសេចក្តីការពេទ្យអឺជំនឿដែលមិនខុសមនុស្សដែលជឿមិនខុសមាន4យ៉ាងខ្ញុំចាំតែជឿខុសពី4យ៉ាងជឿដល់ទីពី4យ៉ាងគឺខុសហើយជឿ4យ៉ាងគឺជឿមិនខុសជឿទី1កម្មៈសទ្ធាបល័យកម្មៈគឺអំពើសទ្ធាគឺជំនឿហើយជំនឿលើការងារទី2វិបាកសទ្ធាជឿផលរបស់ការងារទី3កម្មៈសកតាដែលជឿថាឲ្យតែជាតិជាមនុស្សឲ្យតែជីវិតមនុស្សនៅលើផែនដីនិយាយសរុបយ៉ាងខ្លីត្រូវតែធ្វើការមនុស្សមានការងារនឹងឯងជារបស់ខ្លួនដែលខានមិនបានទេតើកើតជាមនុស្សត្រូវតែធ្វើការជារបស់ការងារជារបស់យើងជារបស់មនុស្សតើមិនធ្វើការអត់រស់បានទេអានឹងសេចក្តីពេលជឿត្រឹមត្រូវការងារដែលយើងធ្វើសប្បាយជារបស់ផងយើងគឺត្រូវតែធ្វើមិនធ្វើអត់រស់បានតែឲ្យជឿតែការងារជារបស់យើងកម្មនឹងជារបស់យើងហើយទី3ទី4ជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធអតថាគតបោធិសទ្ធាជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធប្រពុទ្ធលោកត្រាស់ដឹងមានបញ្ញាញាណត្រាស់ដឹងដែលអាត្មាសំដែងថាលោកទាំង3គឺដឹងទាំងអស់សង្ខារលោកក៏លោកដឹងសត្វៈលោកក៏ដឹងឱកាសលោកលោកជ្រាបបានជាបានអត់មានបានតរីនពេលណាគឺដោយបញ្ញាញាណដែលចាក់ធ្លុះទៅយល់ចាំឲ្យជឿបញ្ញាត្រាស់ដឹងរបស់ពពុទ្ធប្រកណ្ឡែងខ្លះយើងជាមនុស្សមិនអាចដឹងបានឮបានទេដូចជាសំឡេងរបស់ទេវតាដល់ឆ្មាតូចល្អិតអេមតិចយើងស្ដាប់បានតែពពុទ្ធលោកឮទេវតានិយាយគ្នាលោកឮរបស់អីដែលអាកំបានរិទ្ធសុខុមជាទីបំផុតប្រពន្ធលោកមើលឃើញប៉ុណ្ណេះលោកឆ្ងាយប៉ុណាក៏លោកមើលឃើញអានឹងបានតែឲ្យជឿបញ្ញាត្រាស់ដឹងរបស់ប្រពន្ធអ
អានឹងសូមឲ្យខ្ញុំញាតជ្រាបអញ្ចឹងជឿនឹងអត់ខុសឲ្យតែប្រកាន់ជឿ4យ៉ាងគឺត្រឹមត្រូវទៅតាមសេចក្តីពេញដូចពាក្យអវាទូលមានព្រានប្រដៅរបស់ពុទ្ធមានក្លែមសារហ្នឹងប្រាប់ក្នុងផ្ទៃពុទ្ធសាសនាទាំងមូលព្រះពុទ្ធលោកកាលណាជួបនឹងមនុស្សណាលោកបញ្យល់ពីហេតុផលពីកម្មផលឲ្យជឿកម្មផលបញ្យល់ពីការងារនិងផលរបស់ការងារអានឹងចឹងទៅទីមួយហេតុផលអាទី2លោកបញ្ញាប្រាប់សេចក្តីពិតសេចក្តីពិតដល់មនុស្សហ្នឹងដូចកើតការកើតចាស់ឈឺស្លាប់អីចឹងសេចក្តីពិតហ្នឹងអានឹងចឹងប្រាប់នៅសច្ចៈធម៌ហ្នឹងគឺរបស់ពិតដែរសច្ចៈធម៌ហ្នឹងគឺសេចក្តីទុក្ខមួយហេតុឯណាមកកើតទុក្ខមួយរំលត់ទុក្ខមួយអមេគាដែលបដិបត្តិដើម្បីរំលត់នេះសេចក្តីពិតបាទសេចក្តីពេញនេះគ្មានអ្នកណាដឹងខុសពីព្រះពុទ្ធទេនៅទី3ព្រះពុទ្ធលោកប្រាប់មនុស្សឲ្យលះបង់សេចក្តីអាក្រក់ការងារអាក្រក់ពីកាយវាចាចិត្តអញ្ចឹងឲ្យនាំគ្នាធ្វើសេចក្តីល្អប្រានេះជាកម្មផលព្រោះមនុស្សត្រូវអាស្រ័យផលរបស់កម្មតើអ្នកឯងធ្វើការងារអាក្រក់បានផលអាក្រក់មកជួបប្រទះសេចក្តីទុក្ខវេទនានៃជីវិតឯងធ្វើល្អបានសេចក្តីសុខដល់ជីវិតរបស់អ្នកហ្នឹងគេថាឲ្យយើងលះសេចក្តីអំពើអាក្រក់ធ្វើសេចក្តីល្អអរិយទី4អាលោកប្រាប់យើងឲ្យយល់ពីសេចក្តីអ្វីដែលត្រឹមត្រូវឲ្យលះបង់អាកំណត់ដែលយល់ខុសអាកំណត់ដែលយល់ខុសសោះសេចក្តីសោកទុក្ខគេផ្ដាល់ឲ្យសោះវិញហ្នឹងអានឹងខុសហើយអាឲ្យយល់ពីថាអ្វីដែលយើងយល់ត្រូវគឺស្អីទៅតើពីយើងសោកទុក្ខយើងខ្លួនយើងអ្នកធ្វើទាំងអស់អានឹងចាំបានយល់វាត្រូវតែយល់ខុសថាគេឲ្យយល់ត្រូវថាយើងធ្វើខ្លួនយើងយ៉ាងបានទី5លោកប្រាប់ផ្លូវដែលឲ្យយើងបដិបត្តិទៅដើម្បីរំដោះខ្លួនចេញពីទុក្ខគឺអដ្ឋង្គិកមគ្គទាំង8អដ្ឋង្គិកមគ្គនេះអត់មានសាសនាណាដឹងទេមេប្រពន្ធមីសាសនាណាក៏មិនដឹងដែរអរិញោមញាតឲ្យចង់ចេញចាកព្រោះពីទុក្ខអតតកានព្រះនិព្វានបានបើមិនបដិបត្តិនៅក្នុងអរិយមគ្គទាំងអត់មានពិធីទៅរួចទេគ្មានពិធីទេអានឹងសំជ្រាបទាំងសាសនាណាណាដតីមានណារោចេញចាក់ទុកបានអត់មានទេរោផ្លូវទៅមិនឃើញទេសាសនាព្រាហ្មណ៍អ្នកបុជាតបោះឫស្សីអស់ត្រឹមឋានព្រំឲ្យទៅទីមិនរួចទេទៅនៅនឹងឯងអកខំខ្លាំងបដិបត្តិឡើងនៅបានត្រឹមពេលរូបសមាបត្តិអរូបសមាបត្តិប៉ុណ្ណឹងឯងត្រឹមឈានបានប៉ុណ្ណឹងឯងអត់ទៅរួចទេមានប្រពន្ធមួយដែរដែលជាមនុស្សប្រសើរពិសេសនៅលើសាកលលោកនោះគ្មានណាមានបញ្ញាស្មើនឹងព្រះអង្គបានទេប្រពន្ធលោកដឹងទាំងអស់នឹងបានការត្រាស់ដឹងឡើងដែលលោកខំកសាងជាប្រពន្ធដើម្បីនឹងជួយស្រោចស្រង់យុទ្ធយងសត្វលោកដែលកំពុងតែលិចលង់ក្នុងសាកោវិលវត្តសង្សារគឺត្រៃភពនេះឯងអានេះមិនអត់បានសោកទេឲ្យចេញរួចមិននោះដើម្បីបានសោកហើយដូចញោមញាតគ្រប់គ្នាទាំងអស់ក្នុងឋានៈជាពុទ្ធបរិស័ទត្រូវតែធ្វើការដោយកាយដោយវាចាចាត់គឺបដិបត្តិក្នុងសិលសមាធិបញ្ញានឹងឯងហើយប្រពន្ធលោកដាស់តឿនលោកដាស់តឿនដល់ពូភិក្ខុតមនាលភិក្ខុទាំងឡាយអាយុរបស់មនុស្សទាំងឡាយនេះតិចណាស់
សត្វដែលត្រូវទៅកាន់បរលោកគួរធ្វើកុសលគួរប្រព្រឹត្តព្រហ្មចរិយធម៌លោកប្រាប់តែអញ្ចឹងសត្វដែលកើតឲ្យឈ្មោះថាមិនស្លាប់មិនមានទេយ៉ាងតែឈ្មោះមិនស្លាប់មិនមានទេអាយុរបស់មនុស្សទាំងឡាយនេះមានត្រឹមតែ100ឆ្នាំទេឬតោះឲ្យចុះបន្តិចក៏មានលើសចុះបន្តិចក៏មានប្រាប់តែប៉ុណ្្នឹងឯងយើងត្រូវទៅកាន់បរលោកគឺត្រូវធ្វើកុសលប្រព្រឹត្តព្រហ្មចរិយាធម៌ជាពូជឲ្យយើងទៅកាន់សេចក្តីសុខក្នុងកំណើតថ្មីហើយដែលលោកត្រាស់ដាស់តឿនយើងនៅឲ្យកម្មរើខ្លួនចេញពីសេចក្តីទុក្ខហ្នឹងអើយើងកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយទេអានឹងត្រូវដឹងយ៉ាងនេះឧបាសិកាឧបាសិកាអឺគេមែងហៅរ៉េតនេះកើតបានទទួលគ្រប់អស់ហើយកើតរួយអាចាស់រួយអាចឈឺរស់ស្លាប់រួយហើយនៅឡើយយើងនេះយើងនេះក៏កើតរួយអាចាស់កំពុងតែចាស់ឈឺកំពុងឈឺនៅតែមួយទេអានឹងកុំគិតសំណាស់តបាសិកាខាងពីគេទៅផុតអាឯងទៅពីក្រោយទៀតហ្នឹងគិតត្រៀមខ្លួនឯងតាមបាននេះហើយធ្វើទេសនាមកព្រឹកនេះអត់បានតិតងឲ្យនៅបាសិការ៉េតនឹងបានតិតងតនៅមនុស្សរស់ទេតាមបាននេះហើយជាគ្រឿងដាស់តឿនក្រានរំលឹកអ្នកដែលរស់ដែលជិតស្លាប់ហើយឲ្យត្រៀមខ្លួនព្រោះអ្នកតំណើតគេមានតំណើគេត្រៀមស្បៀងគេហើយដើម្បីគេធ្វើតំណើទៅនឹងអានឹងយើងតំណើទៅកាន់ស្រុកកាន់ភូមិអាតំណើទៅកាន់សេចក្តីស្លាប់នោះក៏ត្រូវត្រៀមដែរកុសលផលបុណ្យនឹងអបាយយើងធ្វើតំណើក្នុងនោះត្រូវត្រៀមប្រាក់កាសអីគ្រឿងម្ហូបអាហារតាមលើដូចតែគ្នាអញ្ចឹងឯងតែទៅតាមភូមិមនុស្សលោកនេះឆ្លងភូមិអាធ្វើតំណើឆ្លងកាត់ភូមិប្រទេសនឹងវាជារឿងមួយងាយទេបាទទៅកាន់បរលោកហ្នឹងពីពឹងខ្លួនឯងមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនឯងមិនទៅខ្ចីទៅសំណណាបានទេអានេះជាគ្រឿងអាត្រាស់ដាស់តឿនឲ្យញោមញាតពុទ្ធបរិស័ទក្នុងនាមជាអ្នកជឿគោរពពុទ្ធសាសនានោះឲ្យឈប់ពឹងគេទៅកុំសំទៅខ្លួនឯងបានមានសង្ឃឹមបើអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបុណ្យលើកសពសង្ឃសការឈាបនកិច្ចសពរបស់បាសិកាអឺគេមេញហៅរ៉េតក្នុងឱកាសនេះក៏លមុំគួសមតាមកាលនិងវេលាហើយតែមុននឹងបញ្ចប់ទេសនានេះសូមប្រមូលនៅបញ្ញារិស័យជាបញ្ញានិធិកំណោបុណ្យនៃផ្សព្វផ្សាយជូនដល់បាសិការ៉េតបងដែលបានលះលោកទៅកាន់លោកខាងមុខហើយព្រមទាំងបុព្វការីជនទាំងឡាយគ្រប់រូបទាំងអស់ដែលលះលោកទៅមុនមុនហើយនឹងលោកថាទីណាកន្លែងណាក៏សមធ្វើទឹកចិត្តរីករាយអនុមោទនាទទួលកុសលផលបុណ្យដែលកូនចៅប្រុសស្រីទាំងឡាយញាតិមិត្តទាំងអស់ឧទ្ទិសជូនទៅក្នុងឱកាសនេះដោយទឹកចិត្តរីករាយលោកអ្នកទាំងឡាយនោះពេញចិត្តត្រូវការបការណាមួយក៏ចូលសម្រេច
ទៅតាមទឹកចិត្តរបស់លោកអ្នកមានគុណទាំងឡាយនោះចោលម្យ៉ាងទៀតក៏សំជូនពោសព្វសាទៅកើតឲ្យញោមញាតជាក្រុមគ្រួសារកូនចៅទាំងអស់គ្នាដែលចូលមករួបរមរំលែកមរណៈទុក្ខអំពីអបាសិការេតក្នុងឱកាសថ្ងៃនេះនេះសូមឲ្យលោកចម្រើនលូតលាស់ដោយបញ្ញាដែលអំណាចស្ដាប់ធ្វើទេសនាបែបមួយម៉ោងហ្នឹងព្រោះទេសនាថ្ងៃនេះបានបញ្ជាក់ប្រាប់ឲ្យវាជាប់ទាក់ទងនឹងពុទ្ធសាសនានិងសាសនាព្រាហ្មណ៍ជាបូកជាបលហ្នឹងថ្ងៃនេះពំភ្លឺឲ្យយល់អស់ហើយបើប៉ុណ្ណេះនៅតែមិនយល់ទេគ្មានពិធីទេទៅតាមដំណើរទៅតែអញ្ចឹងហើយតែបដៅបានទេក៏ធ្វើមិនទៅតាមដំណើរទៅបងយើងធ្វើអទេសនាក្នុងឱកាសនេះក៏សន្មតតែចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុ